ចឹងក្នុងកាលដែលព្រះសម្មាសម្ពុទ្ធសម្មង្គលៈដែលមានប្រជជន90000ឆ្នាំបរិនិព្វានទៅក៏ការពេលវេលាខែចុះនៃអាយុមនុស្សតាមលំដាប់ក្នុង100ឆ្នាំក៏ខែចុះ1ឆ្នាំទៅក្នុង100ឆ្នាំក៏ខែចុះ1ឆ្នាំអញ្ចឹងទៅយូរណាស់ទៀតណារហូតដល់តែមនុស្សអាយុ10ឆ្នាំនឹងនៅក្នុងអត្ថកថាហ្នឹងក៏លោកសំដែងអញ្ចឹង10ឆ្នាំអញ្ចឹងទៅបានខៃឡើងវិញ100ឆ្នាំបានឡើង11ឆ្នាំ100ឆ្នាំទៀតទៅបានឡើង12ឆ្នាំបានស្លាប់100ឆ្នាំទៀតទៅបានឡើង13ឆ្នាំរហូតដល់មនុស្សអាយុមួយអសង្ខៃនឹងដែលនៅក្នុងកັບជាមួយគ្នានឹងព្រះសម្មាសម្ពុទ្ធសម្មង្គលៈហ្នឹងអញ្ចឹងហើយក៏មានការខៃចុះពីមួយអសង្ខៃនឹងមកវិញ100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំរហូតតរតែមនុស្សអាយុ90000ឆ្នាំក្នុងកាលនោះព្រះបរមពុរិស័ទសុមនៈក៏បានចុះចាកតុសត្វទេវលោកបដិសន្ធិបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធសុមនៈក្រោយឆ្លងសត្វលោកបានច្រើនណាស់រាប់តែកោតកោតទាំងមនុស្សទាំងទេវតាយ៉ាងណាដោយអំណាចការដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅធម្មចក្រកបវត្តនសូត្រជាដើមក្នុងកាលនោះព្រះបរមលោកគ្រូរបស់យើងសោយប្រជាតនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធសុមនៈនោះជាអ្នករាជឈ្មោះអតុលៈអ្នករាជនេះក៏ជាការសម្ដែងឲ្យឃើញថាការត្រាច់អង្គត់ក្នុងសង្សារវដ្តរបស់ព្រះបរមពោធិសត្វបរមគ្រូនៃយើងពិតមែនតែថាបើព្រះអង្គប្រាថ្នាឲ្យអស់នៅអាសវៈកិលេសក្នុងសាសនាប្រពុតទីបង្កក៏អាចអស់កិលេសបានទៅជាព្រះអរហន្តប៉ុន្តែក្នុងការត្រាច់អង្គត់បន្តមកទៀតព្រោះព្រះអង្គកសាងបំពេញនៅបារមីឲ្យបានជាព្រះសម្មាសម្ពុទ្ធត្រូវមានបដិសន្ធិក្នុងកំណើតសតិឆានក្នុងកំណើតអបាយភូមិអតលនិករាជនេះក៏សន្សំឧបនិស្ស័យបនបារមីបានជ្រាបដំណឹងថាព្រះសម្មាសម្ពុទ្ធសុមនៈព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកក៏បាននាំពួកបរិវារជាច្រើនម៉ឺននាក់ហើយរៀបចំនៅគ្រឿងសក្ការៈបូជាដល់ព្រះសម្មាសម្ពុទ្ធមិនត្រឹមតែប៉ុណ្ណោះក៏បានថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធសុមនៈហើយនឹងភិក្ខុសង្ឃរាប់តែម៉ឺនអង្គហើយថែមទាំងត្រៃចីវរចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃមួយអង្គមួយត្រៃមួយអង្គមួយត្រៃទៀតដែលនាំយកមកអំពីពិភពនេះនេះគឺជាព្រះបរមពុរិស័ទអតុលនិករាជទៀតណាព្រះអង្គជាស្ដេចនៃក្នុងសាសនាព្រះពុទ្ធសុមនៈដែលព្រះអង្គមានប្រជជន90000ឆ្នាំអញ្ចឹងកាលដែលព្រះសុមនៈព្រះអង្គទ្រង់ពិចារណាដោយញាណរបស់ព្រះអង្គក៏ព្រះអង្គទ្រង់បានជាកនៅអតុលនិករាជនេះថានឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធប្រមាណ2អសង្ខៃ100000កັບនឹងបានជាព្រះសមណៈគោតម
អតលនិករាបានជ្រាបស្រីនេះច្បាស់អំពីព្រះសម្មាសម្ពុទ្ធក៏សមាទានបំពេញនៅកុសលធម៌ដល់នៅប្រពុតប្រធោប្រសង់ជាសរណគមព្រះសម្មាសម្ពុទ្ធសព្វម្នាក់ប្រនិព្វានទៅសភាពនៃយុសសិរីអធិបតីក៏បានអស់ទៅសូន្យទៅនេះគឺជាសង្ខារធម៌ដែលមានការមិនទៀងជាធម្មតាតែមានការអស់ទៅសូន្យទៅជាធម្មតាអម្បាព្រះសម្មាសម្ពុទ្ធព្រះអរហន្តរកោតក៏មិនមាននៅសេះសល់អ្វីដែរព្រះអង្គក៏គឺជាបញ្ចខន្ធដែលមិនមានកិលេសមិនមានអាសវៈសន្មតថាជាព្រះអរហន្តតែខន្ធនោះក៏ជារបស់អស់ទៅសូន្យទៅជាធម្មតាអម្បាពួកយើងដែលជាបុគ្គលដែលមិនតន់អស់កិលេសយ៉ាងនេះនឹងអាចថាមិនបែកឃ្លែងនៅបញ្ញខណ្ឌយ៉ាងម៉េចហើយមិនត្រឹមតែបែកឃ្លែងនៅបញ្ញខណ្ឌនឹងហើយក៏អស់ជាតិកំណើតនោះណាក៏ត្រូវតែមានវិបាកកបដិសន្ធិទៅតាមកម្លាំងកម្មជាបច្ច័យរៀបចំចាត់ចែងព្រោះហេតុដូច្នេះការដែលនៅក្នុងវត្តអសង្សារគឺជាការនៅក្នុងគុកនៅក្នុងទរណកម្មសម្បីតែព្រះបរមពរិស័ទក៏នៅវិលវល់ក្នុងកំណើតអបាយភូមិដូច្នេះជាតិកំណើតជាបច្ឆោជនជាភរិយធ្ងន់ណាស់អាចប្រដិសន្ធិក្នុងតកូលមិច្ឆាទិដ្ឋិក៏បានក្នុងអបាយភូមិជានរកប្រែតិឋានអសុរកាយក៏បានពេលនេះយើងទាំងអស់គ្នានៅមានធัวនៅមានវិន័យគោរពប្រតិបត្តិហើយនៅមានផ្លូវប្រព្រឹត្តទៅដើម្បីចេញចាកអំពីសង្សារវដ្តគឺការអប់រំចម្រើនស្តីឋានវិបស្សនាជាផ្លូវដ៏ធំនាំសត្វលោកអ្នកគោរពប្រតិបត្តិឲ្យចេញចាកអំពីកងចុកឃើញច្បាស់នៅលោកដែលមានសភាពសូន្យទៅទេមានតែសង្ខារធោជារូបធោជានាមធោរូបធោដោយដីទឹកភ្លើងខ្យល់ជាធំលើឧបាទេយរូបនាមធោមានវិញ្ញាណមានចក្ខុវិញ្ញាណឃើញរូបសោតវិញ្ញាណឮសំឡេងជាដើមជាធំលើចេតសិកទាំងឡាយជាសង្ខារធោសូន្យចក្ខុសត្វនេះបញ្ញាមានការរលឹកដឹងរឿយរឿយនៅពេលដែលកំពុងស្ដាប់នេះណាទៀតណាសោតវិញ្ញាណក៏អត់មានសត្វនៅក្នុងការស្ដាប់ឮនេះការស្ដាប់យកនៃយកសេចក្តីបានក៏មិនមែនសត្វក៏មិនមែនបុគ្គលគុណចាស់ញាតិញោមដែរនេះគឺការអប់រំបញ្ញាជាក់ច្បាស់យល់ចូលចិត្តមិនច្រឡំមិនមានសេចក្តីត្រេះរិះនឹកគិតឲ្យខុសអំពីសេចក្តីពិតនៃបរមត្ថធម៌ចឹងក្នុងការដែលព្រះសម្មាសម្ពុទ្ធសព្វនៈព្រះនិព្វានទៅអាយុរបស់មនុស្សក៏ខៃចុះដូចមុនទៀតរហូតដល់ទៅ10ឆ្នាំឆ្លាក់ឡើងពី10ឆ្នាំរហូតដល់អាយុមួយអសង្ខ័យគឺមួយអសង្ខ័យឆ្នាំបានខៃចុះពីមួយអសង្ខ័យហ្នឹងចុះមកវិញចុះមករហូតដល់មនុស្សអាយុ60000ឆ្នាំឆ្លាក់ក្នុងកាលនោះព្រះបរមពុរិស័ទរេវតៈតែព្រះអង្គទ្រង់ចុះចាកហាមតុសត្វទេវលោកបដិសន្ធិនៅក្នុងកំណើតជាមនុស្សហើយព្រះអង្គបានប្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធប្រកាសធម្មចក្របញ្ញត្តិនៅព្រះវិន័យសម្ដែងព្រះធម៌ត្រង់ត្រង់សត្វរាប់តែសែនរាប់តែកោតមនុស្សនិងទេវតាដូច្នេះការដែលព្រះអង្គទ្រង់ប្រាស់ដឹងឡើងក្នុងលោកមួយព្រះអង្គមិនអាចរាប់ចំនួនសត្វ
ដើម្បីនឹងត្រាស់ដឹងនៅអរិយសច្ចៈធម៌នឹងគឺថាច្រើនព្រះសម្មាសម្ពុទ្ធរេវតៈព្រះអង្គមានប្រជញ្ញត្រឹមតែ 60,000 ព្រះរសាតែប៉ុណ្ណោះក្នុងកាលនោះព្រះបរមពុរិស័ទដែលជាបរមគ្រូនៃយើងព្រះអង្គអន្តរយោយកកំណើតកើតជាព្រាហ្មណ៍នៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធរេវតៈដែលមានព្រះនាមថាអតិទេវៈព្រាហ្មណ៍មានសេចក្តីជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធបានទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធហើយបានបូជានៅទ្រព្យសម្បត្តិឲ្យទៅជាមហាទានដល់ព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃនៅក្នុងព្រះជាតិជាអតិទេវៈព្រាហ្មណ៍ព្រះសម្មាសម្ពុទ្ធរេវតៈក៏ព្រះអង្គទ្រង់ព្យាករព្រះបរមពុរិស័ទថាពីអសង្ខៃមួយសែនកាប់តទៅនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះនាមថាព្រះសម្មាគោតមមនុស្សនិងទេវតាទាំងឡាយគោរពបូជាដល់ព្រះបរមពុរិស័ទដោយនឹកត្រេកអរថាបើយើងឆ្លងអំពីអន្លង់នៃសង្សារវដ្តក្នុងពេលនេះមិនរួចទេយើងនឹងបានទៅជួបនឹងព្រះសម្មាសម្ពុទ្ធនាអនាគតកាលកាលដែលព្រះសម្មាសម្ពុទ្ធរេវតៈអស់ពីជន់ទៅព្រះពុទ្ធសាសនាក៏បានតាំងនៅហើយក៏ចេះតែអន្តរធានទៅអន្តរធានទៅជាលំដាប់ទៅលំដាប់ទៅរហូតខៃចុះដល់មនុស្សអាយុ10ឆ្នាំដែរយូរណាស់ទៀតណា100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំរួចក៏បានខៃឡើង100ឆ្នាំឡើង1ឆ្នាំ100ឆ្នាំឡើង1ឆ្នាំទៅវិញអញ្ចឹងឡើងទៅឡើងទៅរហូតដល់មនុស្សអាយុ1អសង្ខ័យរួចបានចុះពី1អសង្ខ័យហ្នឹងមកវិញ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំចុះ1ឆ្នាំរហូតមនុស្សអាយុ90,000ឆ្នាំក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះនាមសោភិតៈព្រះអង្គទ្រង់ប្រាស់ដឹងជាគម្រប4នៅក្នុងកັບតែ1គឺព្រះសុមង្គលៈសម្មាសម្ពុទ្ធព្រះសុមនៈសម្មាសម្ពុទ្ធព្រះរេវតៈសម្មាសម្ពុទ្ធនិងព្រះសោភិតៈសម្មាសម្ពុទ្ធព្រះពុទ្ធទាំង4ព្រះអង្គនេះលើកលែងតែព្រះរេវតៈដែលមានប្រជញ្ញ60,000ឆ្នាំ3ព្រះអង្គទៀតមានប្រជញ្ញ90,000ឆ្នាំក្នុងសាសនាព្រះពុទ្ធសោភិតៈក្នុងកាលនោះព្រះបរមគ្រូសោយត្រជាតជាសុជាតព្រាហ្មណ៍ក៏បានធ្វើនៅមហាទៀននៅក្នុងអត្ថកថាមិនបានសម្ដែងថាចេញបុះដោយជាវិជិតាវីស្ដេចចក្រពត្តិប្រាធិរាជឬសុរុជ្ជព្រាហ្មណ៍ទេគឺជាព្រាហ្មណ៍ដែលមានការប្រព្រឹត្តទៅដើម្បីនឹងថ្វាយនៅមហាទៀនដល់ព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃបានជួបព្រះអង្គគ្រប់គ្រប់កាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងព្រះសម្មាសម្ពុទ្ធសោភិតៈក៏ទ្រង់ព្យាករនៅព្រះបរមពុរិស័ទដែលបានសោយប្រជាជាសុជាតព្រាហ្មណ៍ថានឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គមានសេចក្តីជ្រះថ្លាសមាទាននៅកុសលធម៌រហូតដល់ព្រះសម្មាសម្ពុទ្ធសោភិតៈបរិនិព្វានទៅកន្លងទៅកន្លងទៅរហូតមួយអសង្ខ័យកັບ
ចឹងនៅក្នុងមួយអសង្ខ័យកັບមួយអសង្ខ័យកັບនេះច្រើនណាស់ទៀតណាមានព្រះសម្មាសម្ពុទ្ធត្រាស់នៅក្នុងកັບមួយក្នុងមួយអសង្ខ័យហ្នឹងក្នុងកັບមួយហ្នឹងមានព្រះសម្មាសម្ពុទ្ធ4ព្រះអង្គក្រៅពីនឹងសូនទាំងអស់អត់មានព្រះសម្មាសម្ពុទ្ធអស់ណាទេចឹងរហូតក្នុងកັບមួយដែលអសង្ខ័យហ្នឹងកន្លងទៅអស់3អសង្ខ័យកັບហើយក្នុងអសង្ខ័យនៃព្រះពុទ្ធ4ព្រះអង្គគឺតណ្ហង្គរមេធង្គរសរណង្គរនិងទីបង្គរ4ព្រះអង្គហ្នឹងអស់1អសង្ខ័យកັບ1អសង្ខ័យកັບទី2គឺព្រះសម្មាសម្ពុទ្ធកោណ្ឌញ្ញៈ1ព្រះអង្គគត់នៅក្នុង1អសង្ខ័យកັບហ្នឹងក្នុងអសង្ខ័យកັບទី3មានព្រះសម្មាសម្ពុទ្ធ4ព្រះអង្គគឺព្រះសម្មាសម្ពុទ្ធសមង្គលៈព្រះសម្មាសម្ពុទ្ធសមណៈព្រះសម្មាសម្ពុទ្ធរេវតៈនិងព្រះសម្មាសម្ពុទ្ធសោភិតៈមួយអសង្ខ័យនៅក្នុងអសង្ខ័យទី4ចាប់តាំងពីព្រះសមេតាបោះដែលត្រូវទទួលការព្យាករមុនដំបូងមកក្នុងអសង្ខ័យនឹងមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងអសង្ខ័យទី4ហ្នឹងមុនគេគឺព្រះសម្មាសម្ពុទ្ធអនោមទស្សីព្រះសម្មាសម្ពុទ្ធអនោមទស្សីនេះមានប្រជជន100,000ព្រះវស្សាមនុស្សអាយុ100,000ឆ្នាំក្នុងកាលនោះព្រះបរមគ្រូនៃយើងព្រះអង្គសោយប្រជាតជាសេនាបតីយៈនេះជារឿងសង្សារវត្តណាចឹងក្នុងមួយជាតិមួយកំណើតអត់មានសល់អីទេត្រូវចោលទៅទាំងអស់អត់មាននៅសល់អីទេយើងក៏ដូចគ្នាចឹងដែរក្នុងជាតិកំណើតនេះក្រំនៃជាតិកំណើតមួយដែលនឹងត្រូវចោលទៅដូចជាជាតិកំណើតអតីតកាលព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គអត់មានបានអ្វីអំពីសម្បត្តិក្នុងលោកនេះទេសម្បត្តិអ្វីអ្វីទាំងអស់នៅក្នុងលោកនេះជាសង្ខារធូមានការអស់ទៅសូន្យទៅអត់មានបុគ្គលណាដើម្បីចាប់ទុកជារបស់ខ្លួនបានឡើយយើងគ្រប់គ្នាក៏អញ្ចឹងអត់មានអ្វីជារបស់យើងទេទាំងរូបប្រខណ្ឌទាំងវេទនាខណ្ឌទាំងសញ្ញាខណ្ឌទាំងសង្ខារខណ្ឌទាំងវិញ្ញាណខណ្ឌនេះបុគ្គលដែលមានបញ្ញាមិនប្រកាន់នៅបញ្ញខណ្ឌនេះថាជារបស់ខ្លួនថែមទាំងអ្វីដែលថាជាខ្លួនជាសត្វជាបុគ្គលនោះក៏មិនមានដើម្បីជាម្ចាស់នេះគឺជាសង្ខារធម៌ព្រះព្រមពោធិសត្វតោជាតិជាសេនាបតីយៈគ្រប់គ្រងលើយៈច្រើនម៉ឺនហើយបានព្រះថ្លានឹងព្រះសម្មាសម្ពុទ្ធបានថ្វាយទៀនជាមួយគ្នានឹងព្រះសម្មាសម្ពុទ្ធដែលជាមហាទៀនសុទ្ធតែជាទៀនធំធំជាមួយគ្នានឹងព្រះភិក្ខុសង្ឃរាប់ម៉ឺនអង្គរាប់សែនអង្គសេនាបតីយៈគឺព្រះបរមពោធិសត្វបានទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធអនោមទស្សីថាមួយអសង្ខ័យ100,000កັບទៀតនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាព្រះសមណគោតមនឹងនៅក្នុងសាសនាព្រះពុទ្ធអនោមទស្សីព្រះសម្មាសម្ពុទ្ធមានអគ្គសាវកស្ដាំទ្រង់ព្រះនាមនិតភៈព្រះ
អគ្គសាវកឆ្វេងទ្រង់ព្រះនាមថាអណោមៈនេះគឺជាអគ្គសាវករបស់ព្រះសម្មាសម្ពុទ្ធអណោមទេសីក្នុងកាលនោះព្រះធម្មសេនាបតីសិរីបុត្រហើយនឹងព្រះកោលិកៈគឺព្រះមហាមោគលានដែលជាអគ្គសាវកស្ដាំឆ្វេងរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក៏ត្រូវបានទទួលការព្យាករណ៍អំពីព្រះសម្មាសម្ពុទ្ធអណោមទេសីដែរគឺអគ្គសាវក2អង្គនេះត្រូវកសាងបំពេញបារមីចាប់តាំងអំពីព្រះសម្មាសម្ពុទ្ធអណោមទេសីជាកមកក៏ត្រូវតែមួយអសង្ខៃមួយសែនកັບក្នុងកាលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូសោយតិជាតិជាសេនាបតីយៈក្នុងកាលនោះព្រះសិរីបុត្រក៏បានសោយប្រជាតិជាព្រាហ្មណៈមហាសាលមានព្រះនាមថាសារតៈហើយក៏មានសម្លាញ់ចិត្តស្និទ្ធជាមួយគ្នានឹងព្រះមហាមោគលានដែលក្នុងកាលនោះសោយតិជាតិជាកហបតីមហាសាលដែលមានព្រះនាមថាសិរីវត្តធ្លាប់ជាសម្លាញ់ជាមួយនឹងគ្នាណាទេណាអស់កាលជាអង្វែងមកហើយប៉ុន្តែក្នុងកាលនោះឧបនិស្ស័យនៃសារតៈព្រាហ្មណ៍មានអធិស្ឫយដើម្បីចេញចាក់ផ្ទះបួសជាតបោះបាននិយាយបបួលសម្លាញ់សេរីវត្តថាយើងប្រយោជន៍អីដើម្បីនៅគ្រប់គ្រងសម្បត្តិយើងមុខតែនឹងបាត់បង់ជីវិតយើងមុខតែនឹងស្លាប់ចោលដូច្នេះយើងនាំគ្នាទៅបួសដើម្បីស្វែងរកអមតៈធម៌គឺធម៌ដែលមិនស្លាប់ប្រសើរជាងសេរីវត្តมันអាចដើម្បីនឹងទៅបួសបានព្រោះថារវល់កិច្ចការដែលនៅគ្រប់គ្រងផ្ទះក៏បានបញ្ជូនឲ្យសារតៈជាសម្លាញ់នឹងទៅបួសតែឯងចុះសារតៈជាសម្លាញ់ទទួលថាបើដូច្នោះប្រប្រែងហើយខ្ញុំនឹងទៅមួយលើដោយបរិវារក៏ជាច្រើនពាន់អ្នកផងដែរដែលបានចេញទៅបួសជាមួយគ្នានឹងសារតៈនៅក្នុងគម្ពីរដែលសម្ដែងអំពីព្រះថេរគាថាអត្ថកថាព្រះថេរគាថាក៏បានសម្ដែងអំពីប្រវត្តិនៃព្រះសិរីបុត្រប្រមោគលានកាលដែលព្រះសារតៈព្រាមចេញទៅបួសក្នុងកាលនោះបរិវារមានចំនួន 74,000 អ្នកដែលបានចេញទៅបួសតាមសារតៈព្រាមដែលជាព្រះសិរីបុត្រពីដើមហ្នឹងឯងណាហើយក៏បានញ៉ាំងនៅសមាបត្តិ8អភិញ្ញា5ឲ្យកើតឡើងនៅក្នុងព្រៃកាលដែលសារតៈរបស់បានសម្រេចសមាបត្តិបានសម្រេចនៅអភិញ្ញាក៏បានសម្ដែងនៅធោប្រព្រឹត្តទៅដើម្បីសមាបត្តិអភិញ្ញានេះដល់បរិស័ទបរិវាររាប់តែ10,000អ្នក74,000អ្នកក៏បានសម្រេចសមាបត្តិគ្រប់គ្នាទាំងអស់អត់មានសល់ម្នាក់នឹងនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធអណោមទេសីក្នុងកាលនោះកំពុងតែព្រះសារតៈតបោះគង់នៅដោយចក្រីសុខស្រួលក្នុងទីកន្លែងមួយក្នុងព្រៃព្រះសម្មាសម្ពុទ្ធអណោមទេសីក៏ទ្រង់ជ្រាបឧបនិស្ស័យនៃព្រះតបោះ
ព្រះអង្គទ្រង់ស្ដេចជាងចេញទៅតែមួយព្រះអង្គដោយមិនមានសាវកជាគម្រប់ពីរព្រះសម្មាសម្ពុទ្ធអនោមទេស័យត្រាក់ទៅតាមផ្លូវអាកាសទាំងដែលព្រះអង្គមិនទាន់ស្ដេចជាងចុះមកដល់ផែនដីផងព្រះអង្គក៏មានព្រះពុទ្ធដីកាថាតថាគតជាព្រះសម្មាសម្ពុទ្ធរួចក៏បានប្រកាសដល់ចក្ខុវិញ្ញាណសោតវិញ្ញាណរបស់សារតៈតបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដេចយាងចុះមកលើផែនដីចំពោះប្រភពនៃសារតៈតបព្រះអង្គក៏ទ្រង់គង់លើអាសនៈដែលសារតៈតបបានថ្វាយហើយសារតៈតបក៏កាន់យកនៅអាសនៈមួយដ៏ទៀបជាងព្រះសម្មាសម្ពុទ្ធនៅពេលដែលសារតៈតបបានពិចារណាដល់អាការៈអនុខ្ជាញ្ញៈលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធក៏បានជ្រាបថាគឺជាលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធគង់នៅក្នុងទីនោះឯងក្នុងកាលនោះពួកបរិវារអន្តេវាសកូនសាស្ត្ររបស់សារតៈតបនាំយកផ្លែឈើអំពីព្រៃមកគ្រប់គ្រប់គ្នាព្រះសារតៈតបក៏បានឲ្យបរិវារអន្តេវាសកនឹងយកថ្វាយព្រះសម្មាសម្ពុទ្ធនៅផ្លែនៅក្នុងការសម្ដែងអំពីប្រវត្តិរបស់ព្រះបរមពោធិសត្វនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមអនោមទេស័យព្រះអង្គសោយប្រជាជាសេនាបតីយៈបានដល់នៅប្រពុតពធោប្រសង់ជាទីពឹងទីរលឹកបានធ្វើនៅទៀនដល់ប្រក្រឹតប្រក្រែងដល់ព្រះសម្មាសម្ពុទ្ធមួយអន្លើដោយភិក្ខុសង្ឃប៉ុន្តែឥឡូវនេះសម្ដែងអំពីប្រវត្តិបន្តិចផងដែរនៅព្រះសារតៈតបដែលបានកសាងបារមីមួយអសង្ខៃមួយសែនកັບបានមកជាអគ្គសាវកស្ដាប់នៃព្រះសមណគោតមគឺព្រះសិរីបុត្រក្នុងកាលដែលព្រះសារតៈតបបានឲ្យកូនសិស្សយកផ្លែឈើថ្វាយព្រះសម្មាសម្ពុទ្ធដាក់ទៅក្នុងបាត្រដល់សំគូហើយព្រះអនោមទេស័យសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ហើយនៅផ្លែឈើក្នុងទីកន្លែងនោះឯងព្រោះជាការពេលវេលាដើម្បីព្រះអង្គទ្រង់សោយទ្រង់ឆាន់ក្នុងកាលដែលពួកតបទាំងឡាយផ្សេងផ្សេងទាំងអស់ព្រមទាំងព្រះសារតៈបានឆាន់នៅផ្លែឈើតាមកាលវេលាសមគួរក្នុងកាលនោះព្រះសម្មាសម្ពុទ្ធអនោមទេស័យក៏មានប្រតិត្រេះរិះឲ្យអគ្គសាវកស្ដាំនិងអគ្គសាវកឆ្វេងរបស់ព្រះអង្គនិមន្តមកកាន់ទីកន្លែងដែលព្រះអង្គទ្រង់គង់ប្រថាប់នៅជាមួយនឹងសារតៈតបក្នុងកាលដែលព្រះសម្មាសម្ពុទ្ធទ្រង់មានប្រតិត្រេះរិះយ៉ាងនេះអគ្គសាវកស្ដាំគឺព្រះនិសភៈនិងអគ្គសាវកឆ្វេងគឺព្រះអនោមៈមួយអន្លើទៅដោយភិក្ខុសង្ឃដែលសត្វតែបាននៅអភិញ្ញា6មួយសែនអង្គបាននិមន្តមក
្នុងទីចំពោះព្រះតមានប្រភាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធអនោមទេស័យព្រះអង្គទ្រង់រុងរឿងកណ្ដាលបរិស័ទពួកកូនសិស្សរបស់សារតៈតបស់មានសេចក្តីត្រេះរិះថាពីដើមមកអាចារ្យរបស់យើងរុងរឿងជាងពពួកជនប្រសើរជាងពពួកជនទាំងអស់ហើយឥឡូវនេះមើលទៅគង់នៅក្នុងអាសនៈទៀតហើយឆាន់ផ្លែឈើក៏ក្រោយអញ្ចឹងដោយសេចក្តីត្រេះរិះយ៉ាងនេះក្នុងការនោះព្រះសារតៈតបស់ក៏មានវាចាឡើងថាអ្នកទាំងអស់គ្នាមានសេចក្តីត្រេះរិះហើយនិយាយនៅពាក្យយ៉ាងណាអ្នកទាំងអស់គ្នាយកព្រះសម្មាសម្ពុទ្ធប្រៀបបីដូចជាភ្នំសុនេរុដ៏ធំយកមកប្រៀបជាមួយយើងដែលប្រៀបបីដូចជាក្រកស្ពេងឬនេះគឺព្រះសារតៈតបស់បានកំចាត់បងនៅសេចក្តីត្រេះរិះនឹងការសពិចចពេលសង្ស័យរបស់ពួកអន្តេវាសកជាកូនសិស្សដើម្បីកុំឲ្យមានសេចក្តីសង្ស័យទៅនឹងព្រះសម្មាសម្ពុទ្ធអនោមទេស័យការដែលរំងាប់នៅការសង្ស័យនឹងសេចក្តីត្រេះរិះផ្សេងផ្សេងរបស់កូនសិស្សអស់ហើយក្នុងការនោះព្រះសម្មាសម្ពុទ្ធអនោមទេស័យក៏មានព្រះពុទ្ធដីកាឲ្យព្រះនិសភៈដែលជាអគ្គសាវកស្ដាំសម្ដែងនៅព្រះធម៌ការដែលព្រះនិសភៈសម្ដែងនៅព្រះធម៌មានសេចក្តីវិចិត្រស្នោយអត្ថរសនៃព្រះធម៌ក្នុងការនោះភិក្ខុសង្ឃទាំងឡាយដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានក៏គង់ស្ដាប់នៅក្នុងទីនោះហើយចំពោះសារតៈតបស់ហើយនឹងកូនសិស្សរាប់ម៉ឺនក៏អាចស្ដាប់ឮនៅសំឡេងរបស់និសភៈអគ្គសាវកស្ដាំរបស់ព្រះអនោមទេស័យសេចក្តីនៃប្រធមនោះជាប់ទៅក៏តបស់ទាំងអស់នោះមិនអាចបានសម្រេចនៅមគ្គផលឡើយព្រះសម្មាសម្ពុទ្ធអនោមទេស័យក៏មានប្រពុទ្ធរិកាឲ្យព្រះអគ្គសាវកឆ្វេងគឺអនោមៈទ្រង់ត្រាស់សម្ដែងនៅប្រធមបន្តអំពីអគ្គសាវកស្ដាំអគ្គសាវកអនោមៈក៏បានប្រាស់សម្ដែងនៅព្រះធម៌ជាបន្តបន្តទៅញ៉ាំងសេចក្តីនៃធម៌ឲ្យប្រព្រឹត្តទៅប្រកាសនៅអរិយសច្ចធម៌ប៉ុន្តែកាលដែលសម្ដែងជាប់ហើយក្នុងកាលនោះក៏មិនមានបុគ្គលណាដូចជាសារតៈតបស់ឬក៏ជាកូនសិស្ស 74,000 នោះអាចដើម្បីនឹងបានសម្រេចមគ្គផលហើយក្នុងការដែលសម្ដែងជាប់ហើយអគ្គសាវកទាំងពីរព្រះអង្គនោះក្នុងការនោះព្រះសារតៈតបស់កំពុងតែមានចិត្តបង្អោនទៅដោយសេចក្តីជ្រះថ្លាជាមួយគ្នានឹងព្រះអគ្គសាវកស្ដាំគឺព្រះនិសភៈក
កំពុងតែមានសេចក្តីជ្រះថ្លាបង្អោនទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅព្រះធម៌កាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ក្នុងកាលនោះព្រះអង្គទ្រង់ត្រាស់សម្ដែងជាប់ពួកតបោះដែលមានប្រមាណ74,000 តបោះដែលសត្វតែបានសម្រេចនៅសមាបត្តិនិងអភិញ្ញាក៏បានសម្រេចទៅជាព្រះអរហន្តទាំងអស់ទាំង74,000បានទទួលជាអេហេភិក្ខុ74,000ជាសាវករបស់ព្រះសម្មាសម្ពុទ្ធអនោមទេសីដោយឡែកតែសារតៈដែលមានចិត្តបង្អោនទៅកាន់អគ្គសាវកស្ដាំដោយសេចក្ដីជ្រះថ្លាតាំងចិត្តប្រាថ្នាដើម្បីឲ្យបានទៅជាអគ្គសាវកស្ដាំនៃព្រះសម្មាសម្ពុទ្ធអង្គណាមួយនៃអនាគតកាលក្នុងកាលដែលកូនសិស្សទាំងអស់បានទៅជាព្រះអរហន្តបានទទួលនៅឧបសម្បទាជាអេហេភិក្ខុក្នុងកាលនោះក៏បានក្រាបថ្វាយបង្គំទៀបព្រះបាទកមូលនៃព្រះសម្មាសម្ពុទ្ធអនោមទេសីតាំងសេចក្តីប្រាថ្នាដើម្បីឲ្យបានទៅជាអគ្គសាវកស្ដាំនៃព្រះសម្មាសម្ពុទ្ធនាអនាគតដូចជាព្រះនិសភៈនេះដែរព្រះអនោមទេសីទ្រង់ពិចារណាទៅឃើញថាសេចក្តីប្រាថ្នារបស់សារតៈតបោះនេះនឹងបានសម្រេចជាអគ្គសាវកស្ដាំរបស់ព្រះសមណគោតមក្នុងកាលដែលកន្លងទៅមួយអសង្ខៃមួយសែនកាប់ទៀតក្នុងកាលនោះក៏បានជាកដល់ភិក្ខុទាំងឡាយថាតបោះនេះនឹងបានសម្រេចនៅសាវកបារមីញាណជាអគ្គសាវកស្ដាំរបស់ព្រះសមណគោតមអញ្ចឹងកាលដែលបានទទួលនៅការជាកអំពីព្រះសម្មាសម្ពុទ្ធយ៉ាងនេះក៏នឹកឃើញដល់សម្លាញ់ដែលជាសរីវត្តនោះក៏បាននិមន្តទៅកាន់ភូមិស្រុកជួបនឹងសិរីវត្តក៏បានបបួលឲ្យសិរីវត្តនេះឯងដើម្បីប្រាថ្នាទៅជាអគ្គសាវករបស់ព្រះសម្មាសម្ពុទ្ធព្រោះថាឥឡូវនេះខ្ញុំប្រាថ្នាទៅជាអគ្គសាវកស្ដាំហើយសម្លាញ់ប្រាថ្នាទៅជាអគ្គសាវកឆ្វេងទៅក្នុងកាលនោះសិរីវត្តក៏មានសេចក្តីជ្រះថ្លារៀបចំនៅទីកន្លែងឲ្យស្អាតនាំយកនៅផ្កាទាំងឡាយមកធ្វើជាអាសនៈថ្វាយដល់ព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃបានឲ្យព្រះសារតៈតបោះយាងអរតនីព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមកកាន់ទីឋានរបស់គាត់ស្រីវត្តនឹងក៏បានបូជានៅមហាទានហើយក៏បានតាំងសេចក្តីប្រាថ្នាដើម្បីជាអគ្គសាវកឆ្វេងនៃព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធអនោមទេសីព្រះអង្គទ្រង់ជ្រាបក៏ព្យាករថាក្រុមពីរដែលមាននាមប្រកាសថាសិរីវត្តនេះនឹងបានទៅជាអគ្គសាវកឆ្វេងនៃព្រះសមណគោតមដែលរាប់អំពីផាត់កកាត់នេះទៅមួយអាដែលរាប់អំពីឥឡូវនេះទៅមួយអាសង្ខ័យមួយខែកាត់ពីផាត់កកាត់នឹងទៅត្រឡប់ទៅក្រោយទៅទួលគ្នានឹងសាសនាព្រះអនោមទេសីនឹងមួយអាសង្ខ័យមួយខែកាត់ដំណើរគ្នានឹងព្រះបរមពុរិស័ទបរមគ្រូនៃយើងដែលបានទទួលការព្យាករ3អសង្ខ័យមកហើយហើយនៅក្នុងសាសនាប្រពុតអនោមទេសី
្នុងកំណើតមនុស្សអាយុ100000ឆ្នាំក្នុងកាលនោះព្រះអង្គសោយជាតិជាសេនាបតីយៈនៅក្នុងសេចក្តីនេះគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏បីនឹងបានជ្រាបអំពីវដ្តសង្សារដែលមានការប្រព្រឹត្តទៅយ៉ាងណាពោពេញទៅដោយសេចក្តីទុក្ខព្រោះមានឧបាទានខណ្ឌ5ប្រហែលដូច្នេះព្រះសម្មាសម្ពុទ្ធជាច្រើនអង្គមិនមែនរាប់ត្រឹមតែព្រះពុទ្ធទីបង្កទេក្នុងអតីតកាលច្រើនរាប់មិនអស់ក្នុងសង្សារវដ្តដែលមិនអាចដឹងទីបំផុតខាងដើមថាពីត្រឹមណាមកមិនអាចកំណត់បានតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងមួយអលើទៅដោយព្រះអរហន្តមិនអាចរាប់អស់បានមិនអាចគណនាបានព្រះអង្គមិនបានជាប់ជំពាក់នៅក្នុងភពព្រះអង្គមិនអាចបានជាប់ជំពាក់នៅក្នុងវដ្តសង្សារមិនត្រូវការនៅក្នុងសម្បត្តិដែលជាអារម្មណ៍របស់វិញ្ញាណនេះក៏ជាការមួយសម្ដែងអំពីពុទ្ធគុណធម្មគុណនិងសង្ឃគុណហើយយើងជាពុទ្ធបរិស័ទក្នុងពេលនេះមានសេចក្តីជ្រះថ្លាមុតមមនៅក្នុងគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាស់សម្ដែងនៅចក្ខុថាប្រៀបបីដូចជាសត្វពស់សត្វបកគឺត្រជាប្រៀបបីដូចជាសត្វក្រពើខេនៈគឺច្រមុះប្រៀបបីដូចជាបក្សីជីវហាគឺអណ្ដាតប្រៀបបីដូចជាសណ្ឋកាយស្រុកហើយកាយប្រសាទប្រៀបបីដូចជាឆ្កែជាចោឬឆ្កែព្រៃចិត្តប្រៀបបីដូចជាសត្វស្វាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសត្វទាំង6មុខនេះគូគូជាមួយគ្នានឹងវិស័យរបស់សត្វទាំង6នោះគឺថាសត្វពស់គូជាមួយគ្នានឹងព្រៃស្ដុកស្ដុកគូជាមួយគ្នានឹងដំបូកដែលជាលំនៅរបស់សត្វពស់ហើយក្រពើគូគ្នាជាមួយនឹងស្រះទឹកធំក្រពើគូជាមួយស្រះទឹកធំបាទនេះជាវិស័យជាកន្លែងលំនៅរបស់សត្វក្រពើហើយបាក់ស្រីគូគ្នាជាមួយនឹងអាកាសវេហាលំហអាកាសហើយឆ្កែស្រុកគូគ្នាជាមួយនឹងស្រុកគូគ្នាជាមួយនឹងផេះចង្ក្រានកាយផេះចង្ក្រានហើយបរិភោគអាហាររបស់អ្នកស្រុកមួយម៉ាត់មកកនេះគូគ្នាជាមួយនឹងកាយស្រុកឆ្កែព្រៃគូគ្នានឹងព្រៃស្មាក់សានឬថាចិញ្ចក់គូគ្នានឹងសាកសពដែលគេចោលនៅក្នុងព្រៃស្មាក់សានហើយចំពោះស្វាគូគ្នានឹងចុងឈើគូគ្នានេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាស់សម្ដែងសត្វទាំង6មុខនេះមានបុគ្គលម្នាក់បានយកខ្សែមកចងសត្វទាំង6កាលដែលចងសត្វទាំង6នេះជាប់ហើយ
ក៏យកកន្ទុយខ្សែហ្នឹងមកចងចូលគ្នាចឹងសត្វទាំង6នេះសត្វណាដែលមានកម្លាំងខ្លាំងជាងក៏បានទៅកាន់ទីកោចរនេះអោកយកសត្វទាំង5ហ្នឹងទៅជាមួយសត្វហ្នឹងវាជាប់នៅក្នុងខ្សែជាមួយគ្នាអាហ្នឹងវាទៅតាមទីកោចររបស់វាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅប្រសូតនេះនៅក្នុងសង្យុត្តនិកាយសាលាយតនៈពៈនៅក្នុងសារថប្បកាសនីដែលជាអត្ថកថាសង្យុត្តនិកាយនេះបានពន្យល់ប្រាប់ថាសត្វទាំង6មុខនេះដែលជាឈ្មោះនៃអាយតនៈខាងក្នុង6ឯចំណែកខ្សែដែលចងសត្វទាំង6នោះគឺជាឈ្មោះនៃតណ្ហាខ្សែគឺតណ្ហាដែលប្រព្រឹត្តទៅក្នុងលោកភ្នែកប្រព្រឹត្តទៅក្នុងលោកត្រចៀកប្រព្រឹត្តទៅក្នុងលោកច្រមុះប្រព្រឹត្តទៅក្នុងលោកអណ្តាតប្រព្រឹត្តទៅក្នុងលោកកាយប្រព្រឹត្តទៅក្នុងលោកចិត្តនេះគឺជាខ្សែការដែលចងកន្ទុយខ្សែនឹងចូលគ្នាជាប់គ្នាគឺជាឈ្មោះនៃអវិជ្ជាអវិជ្ជាដែលជាកន្ទុយខ្សែនឹងគួចចូលគ្នាជាបច្ច័យនាំឲ្យកើតតណ្ហាក្នុងលោកទាំង6តាមផ្លូវភ្នែកដែលប្រៀបបីដូចជាសត្វពស់សត្វពស់ទៅតាមវិស័យរបស់ខ្លួនគឺព្រៃស្រុកស្រុកឬដីដំបូកយ៉ាងណាខ្សែតណ្ហាដែលប្រព្រឹត្តទៅក្នុងលោកភ្នែកក៏ប្រព្រឹត្តទៅតាមវិស័យគឺរូបារម្មណ៍ដោយសេចក្តីពេញចិត្តចំពោះរូបដែលជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយកាមជាទីតាំងនៃតម្រេកចំពោះរូបដោយសេចក្តីទុក្ខដោយសេចក្តីលំបាកក្នុងការស្វែងរករូបហើយចំពោះត្រចៀកដែលប្រៀបបីដូចជាសត្វក្រពើក៏ជាប់ខ្សែចំណងមានកម្លាំងក៏ទាញទៅកាន់ទីកោចររបស់ខ្លួនដែលជាវិស័យរបស់ខ្លួនគឺស្រះធំយ៉ាងណាសំលេងដែលសម្មាហាតាមផ្លូវត្រចៀកហ្នឹងតែងប្រាថ្នាតែងត្រូវការតែងជាប់ជំពាក់នេះក៏ព្រោះតែអវិជ្ជាជាបច្ច័យអវិជ្ជាមិនដឹងសេចក្តីពិតអវិជ្ជាមិនដឹងចំពោះរូបអវិជ្ជាក៏មិនដឹងចំពោះសម្លេងអវិជ្ជាក៏មិនដឹងចំពោះក្លិនរសផលថាពៈនិងធម្មារម្មណ៍អវិជ្ជាមិនដឹងនៅសភាវៈទាំងអស់នោះជាទុក្ខតណ្ហាចិត្តប្រាថ្នាទៅរឿយរឿយទៅនៅក្នុងរបស់នោះសំបីមានសេចក្តីប្រាថ្នាខ្លាំងប្រាថ្នាច្រើនយ៉ាងណាក៏មិនអាចចាប់យកនៅរបស់ទាំងអស់នោះបានឡើយព្រោះរបស់ទាំងអស់នោះមានតែការអស់ទៅបានឃើញហើយក៏អស់ទៅបានលឺហើយក៏អស់ទៅមិនអាចដើម្បីចាប់យកនៅរបស់នោះឲ្យទុកនៅបានហើយតាមផ្លូវច្រមុះព្រីបីដូចជាបាក់សៃដែលត្រាច់ទៅរកអាកាសលំហយ៉ាងណាច្រមុះភេនប្រាសាទនេះអាស្រ័យតណ្ហាតែមានសេចក្តីប្រាថ្នានៅក្លិនអណ្ដាព្រីបីដូចជាឆ្កែស្រុកតែងប្រព្រឹត្តទៅដើម្បីរស់អណ្ដាតនឹងរសជាតិអាហារយ៉ាងណា
គឺថាដូចជាកាយស្រុកដែលគូគ្នាជាមួយនឹងខេះចង្ក្រានបរិភោគអាហារអ្នកស្រុកកាយប្រសាទប្រៀបបីដូចជាឆ្កែកញ្ចក់ឬឆ្កែព្រៃតែងប្រព្រឹត្តទៅដើម្បីបរិភោគនៅសាកសពដែលគេចោលនៅក្នុងព្រៃស្មាក់សាយ៉ាងណាកាយប្រសាទគូនឹងផតថាពៈផតថាពៈនេះប្រៀបបីដូចជាសាកសពដែលមានបថវីទេជោវេយោរុក្ខសត្វរុក្ខកុលមិនមានឡើយតែបញ្ហាដែលប្រព្រឹត្តទៅតាមផ្លូវកាយក៏ប្រស្មានៅផតថាពៈនោះស្វាគឺជាឈ្មោះរបស់ចិត្តស្វាគូនឹងចង់ឈើកលែមកលើមយ៉ាងណាចិត្តនេះគូនឹងធម្មរម្មត្រេះរិះដោយវិតកៈត្រេះរិះដោយអំណាចនៃចិត្តដែលឈ្មោះថាចិត្តដោយអត្ថកិត្តរឿងរ៉ាវសព្វគ្រប់ទាំងអស់នេះជាធម្មតាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តាសម្ដែងធម៌ដែលជាគូគូនឹងគ្នានេះគឺជាការបញ្ជាក់ឲ្យឃើញដល់សង្ខារធម៌ដែលជាសេចក្តីពិតដែលជាធម្មតាមិនអាចថាឲ្យភ្នែកនឹងទៅគូនឹងរបស់អ្វីក្រៅអំពីរូបារម្មណ៍ទាំងដែលរូបនោះល្អឬមិនល្អជាអត្ថារម្មណ៍ជាទីប្រាថ្នាឬអនិច្ចារម្មណ៍មិនជាទីប្រាថ្នាទេធម្មតាភ្នែកតែងគូនឹងរូបប្រគុណម្ចាស់ញាតិញោមអប់រំស្ថិតឋានវិបស្សនាមិនអាស្រ័យតណ្ហាគឺមិនស្វែងរករូបទៅតាមអំណាចនៃសេចក្តីប្រាថ្នាកាលណាបើចក្ខុវិញ្ញាណបានឃើញរូបណាហើយក៏ប្រគល់រូបនោះសម្រាប់តែចក្ខុវិញ្ញាណនឹងអត់មានត្រូវការរូបដតីទេពីព្រោះអីពីព្រោះចក្ខុវិញ្ញាណនឹងមិនមែនជាយើងចក្ខុវិញ្ញាណនឹងមិនមែនជាសត្វហើយជាធម្មតាគឺថាចក្ខុវិញ្ញាណដែលបានឃើញនៅរូបណាហើយរូបនោះជាធម្មតាគូជាមួយនឹងចក្ខុវិញ្ញាណនេះមិនមែនជាទូខ្លួនមិនមែនជាសត្វចក្ខុវិញ្ញាណនឹងក៏អស់ទៅអត់មាននៅដើម្បីឃើញរូបដតីទៀតឡើយសតិជាគ្រឿងហាមជាគ្រឿងរារាំងនៅក្រសែរបស់តណ្ហានឹងយើងបានរៀនហើយសតិជាគ្រឿងហាមជាគ្រឿងរារាំងនៅខ្សែរបស់តណ្ហាតើសតិនឹងមានលក្ខណៈយ៉ាងណាមានការរលឹកជាលក្ខណៈគឺរលឹកបានថាចក្ខុវិញ្ញាណគឺជាធាតុដឹងចំពោះរូបជាអារម្មណ៍របស់ចក្ខុវិញ្ញាណកាលណាបើរូបណាប្រកាសឲ្យជាអារម្មណ៍នៃចក្ខុវិញ្ញាណគឺចក្ខុវិញ្ញាណសម្រាប់ឃើញតែរូបនោះតែប៉ុណ្ណោះម្ល៉េះហើយអត់មានស្វែងរករូបដតីដើម្បីចក្ខុវិញ្ញាណនឹងជាថ្មីតទៅទៀតទេចក្ខុវិញ្ញាណតែងកើតឡើងដឹងនៅអារម្មណ៍ណាគឺអារម្មណ៍នោះសម្រាប់ចក្ខុវិញ្ញាណនឹងដោយមិនអាចកែប្រែស្វែងរករូបដតីណាមកជំនួសបានឡើយនេះគឺជាសេចក្តីពិតព្រោះចក្ខុវិញ្ញាណនឹងត្រូវបានបង្កើតឡើងព្រោះអាស្រ័យកម្មរៀបចំតាក់តែងដោយអំណាចកម្មជាបច្ច័យកម្មនឹងរៀបចំចក្ខុវិញ្ញាណនឹងត្រូវដើម្បីឲ្យឃើញរូបណាគឺមិនអាចដើម្បីកែប្រែបានទេនេះបញ្ញាត្រូវឃើញច្បាស់យ៉ាងនេះឯងប្រៀបបីដូចជាមនុស្សយើងដែលត្រូវមានអវយវៈយ៉ាងណាមានភ្នែកមានត្រចៀកមានច្រមុះអណ្តាតកាយយ៉ាងម៉េចមានទ្រព្យសម្បត្តិតិចមានទ្រព្យសម្បត្តិច្រើនកើតនៅក្នុងតកូលយ៉ាងណាយ៉ាងណាគឺជាធម្មតាកម្មរៀបចំមកដោយមិនអាចកែប្រែបានទេញាតិញោមស្រីស្រីមិនអាចដើម្បីថាកែប្រែឲ្យទៅជាប្រុសបាន
រកម្មរៀបចំដើម្បីឲ្យកើតអដ្ឋិភាវរូបញាតិញោមបងប្អូនប្រុសៗក៏អញ្ចឹងមិនអាចដើម្បីកែប្រែឲ្យទៅជាស្ត្រីបានទេប្រកម្មរៀបចំឲ្យកើតជាបរិស័កភេវរូបសេចក្តីពិតនេះយ៉ាងណាចក្ខុវិញ្ញាណដែលបានឃើញរូបណាហើយមិនអាចកែប្រែឲ្យឃើញរូបដតីបានទេប្រចក្ខុវិញ្ញាណនេះត្រូវបានតាក់តែងដោយនៃកម្មជាបច្ច័យមានសតិរលឹកបានក៏ស្ងប់រងាប់នៅតណ្ហាព្រោះថាចក្ខុវិញ្ញាណដែលឃើញរូបណាហើយក៏សម្រាប់តែរូបនោះតែប៉ុណ្ណោះមិនអាចដឹងរូបដតីបានទេទាំងចក្ខុវិញ្ញាណហ្នឹងក៏មិនមែនជាទូខ្លួនយើងសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណមនោវិញ្ញាណកាលដែលកើតឡើងហើយដឹងនៅអារម្មណ៍ណាគឺចាំបាច់ត្រូវតែដឹងនៅអារម្មណ៍នោះដោយមិនអាចជ្រើសរើសបែងចែកកែប្រែឲ្យទៅដឹងអារម្មណ៍ដតីបានទេនេះគឺជាធម្មតានៃសច្ចធម៌គឺជាសេចក្តីពិតដោយបរមត្ថក្នុងជីវិតយើងរាល់ថ្ងៃយើងអាចដឹងបានបើមិនព្រមតាមសេចក្តីពិតនៃវិញ្ញាណទេនោះមានតែសេចក្តីក្តៅក្រហាយនេះហើយជាទុក្ខសច្ចៈដែលកើតមានព្រោះតណ្ហាជាបច្ច័យគឺតណ្ហាដែលត្រូវការរបស់ដតីអារម្មណ៍ដតីកាលណាបើត្រូវការក៏ស្វែងរកអញ្ចឹងដែលនាំឲ្យមានសេចក្តីទុក្ខសោកតរិទេវៈមានសេចក្តីចង្អៀតចង្អល់មានសេចក្តីខ្វល់ខ្វាយព្រោះតែការស្វែងរកអារម្មណ៍មកឲ្យវិញ្ញាណទាំងដែលវិញ្ញាណគ្រប់វិញ្ញាណទាំងអស់សុទ្ធតែមានអារម្មណ៍មិនដែលវិញ្ញាណណាកើតឡើងហើយមិនមានអារម្មណ៍ទេប៉ុន្តែមិនព្រមជាមួយគ្នានឹងអារម្មណ៍របស់វិញ្ញាណសុខចិត្តដើម្បីស្វែងរកអារម្មណ៍ដតីដតីមកដូរជំនួសនេះព្រោះអ្វីព្រោះអវិជ្ជាដែលជាបច្ច័យនាំឲ្យកើតតណ្ហាប្រព្រឹត្តទៅតាមពាក្យទាំង6អារម្មណ៍ណាកប់ចិត្តក៏ត្រេកអររីករាយភ្លេចស្មារតីអញ្ចឹងចាប់ជំពាក់នៅហើយក៏តាក់តែងនៅអភិសង្ខារគឺកម្មជាកុសលកម្មខ្លះជាអកុសលកម្មខ្លះដែលកម្មនេះឯងជាបច្ច័យនៃផលវិបាកបរិសន្ធិជាតិទុកកើតទៀតហើយនាំមកនៅជ្រាមរណៈសេចក្តីសោកសេចក្តីសឹកសួរសេចក្តីទុកទោមនស្សសេចក្តីចង្អៀតចង្អល់ព្រោះតណ្ហាជាបច្ច័យតណ្ហានេះជាបច្ច័យឲ្យកើតទុកក្នុងបច្ចុប្បន្នផងព្រោះសេចក្តីលំបាកក្នុងការស្វែងរកនៅអារម្មណ៍មកដូរចំនួននៅរបស់ណាដែលមិនជាទីពេញចិត្តដូចចំនួននៅអារម្មណ៍ណាដែលមិនជាទីប្រាថ្នាដើម្បីស្វែងរករូបសម្លេងក្លិនរសផលថាពៈនិងធម្មារម្មណ៍ដែលល្អល្អព្រោះហេតុដូច្នេះទើបមានសេចក្តីត្រេះរិះខ្វល់ខ្វាយកើតទុក្ខសំបីក្នុងបច្ចុប្បន្នសំបីក្នុងអនាគតបញ្ហាត្រេះរិះនឹកគិតដើម្បីឲ្យជួបប្រទះនៅរបស់ល្អល្អនេះមកអំពីអីមកអំពីសេចក្តីប្រកម្មថាចក្ខុវិញ្ញាណជាទូខ្លួនចង់ឲ្យខ្លួននឹងឯងបានឃើញរូបល្អក្នុងបច្ចុប្បន្នផងក្នុងអនាគតផងអតីតនឹងថាវាហួសទៅហើយប៉ុន្តែក្នុងបច្ចុប្បន្ននិងអនាគតប្រកាន់ថាសោតវិញ្ញាណជាយើងមានតណ្ហាត្រូវការសម្លេងល្អល្អយកមកឲ្យខ្លួននឹងអ្នកឮឮល្អក្នុងបច្ចុប្បន្នឬឮល្អតទៅអនាគតព្រោះតែមានសេចក្តីប្រកាន់ថាធានវិញ្ញាណជាខ្លួនយើងទៅត្រូវការនៅក្លិននឹងល្អល្អក្នុងអនាគតយ៉ាងណាដើម្បីឲ្យជួបប្រទេសនៅក្លិនល្អព្រោះតែប្រកាន់នៅជីវហាវិញ្ញាណថាជាខ្លួនទៅតណ្ហាត្រូវការរសល្អល្អរសជាទីប្រាថ្នារសជាទីកប់ចិត្តព្រោះតែមានសេចក្តីប្រកាន់កាយវិញ្ញាណជាតួខ្លួនទៅមានសេចក្តីប្រាថ្នាត្រូវការជ
ចង់បានថតថាពៈជាទីល្អជាទីប្រាថ្នានេះសិតតែជាខ្សែរបស់តណ្ហាដែលមានអវិជ្ជាជាបច្ច័យព្រោះហេតុតែប្រកាន់នៅមโนវិញ្ញាណថាជាទួខ្លួនមโนវិញ្ញាណដឹងរឿងអ្វីៗខ្លួនអ្នកដឹងដឹងក្នុងពេលនេះដឹងក្នុងពេលដតីណាណានឹកគិតដល់រឿងអតីតអនាគតបច្ចុប្បន្នយ៉ាងម៉េចយ៉ាងណាខ្លួនអ្នកដឹងតើត្រេះរិះស្វែងរកនៅអារម្មណ៍ល្អល្អធម្មារម្មណ៍ល្អល្អដើម្បីឲ្យខ្លួនអ្នកដឹងនេះតមហាប្រព្រឹត្តទៅតាមពាក្យទាំង6ប៉ុន្តែការដែលមានសតិប្រព្រឹត្តទៅតាមផ្លូវភ្នែកផ្លូវតិចផ្លូវច្មោះផ្លូវណាផ្លូវកាយនិងផ្លូវចិត្តព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាដូចជាសត្វទាំង6មុខនឹងដែលគេយកខ្សែចងសត្វទាំង6នឹងជាប់អស់ហើយយកកន្ទុយខ្សែបញ្ចូលជាមួយគ្នាទៅចងនឹងបង្គោលសសរដ៏មាំការដែលចងនឹងបង្គោលសសរដ៏មាំយ៉ាងនេះសត្វទាំង6មុខនោះមិនអាចទៅតាមវិស័យរបស់ខ្លួនបានទេសត្វទាំង6មុខនោះមិនអាចទៅតាមវិស័យរបស់ខ្លួនបានទេគឺសត្វពស់ក៏មិនអាចទៅរកព្រៃស្រុកស្ដុកបានសត្វក្រពើក៏មិនអាចស្ទុះទៅរកស្រះធំបានបក្សីក៏មិនអាចហើរទៅលើលំហអាកាសបានហើយឆ្កែស្រុកក៏មិនអាចចូលស្រុកបានកែព្រៃក៏មិនអាចចូលព្រៃបានហើយស្វាក៏មិនអាចឡើងចុងឈើបានដោយសេចក្តីថាតណ្ហាមិនអាចស្ទុះទៅរករូបសម្លេងក្លិនរសផលថាពៈនិងធម្មារម្មណ៍បានទេព្រោះអ្វីព្រោះខ្សែតណ្ហានេះត្រូវបានចងភ្ជាប់នឹងសសរបង្គោលគឺសតិប្បដ្ឋានសតិប្បដ្ឋានដែលប្រព្រឹត្តទៅក្នុងរូបកាយសតិប្បដ្ឋានដែលប្រព្រឹត្តទៅក្នុងនាមកាយគឺជាការដែលមានសតិរលឹកដឹងរូបធម៌នាមធម៌តាមផ្លូវភ្នែកផ្លូវតិចផ្លូវច្មោះផ្លូវដាផ្លូវកាយនិងផ្លូវចិត្តប្រៀបបីដូចជាសសរបង្គោលដ៏មាំដោតជាប់នៅក្នុងដីតណ្ហាមិនអាចប្រព្រឹត្តទៅបានទេព្រោះការដែលឃើញរូបសតិក៏រលឹកបានចក្ខុវិញ្ញាណទៅតាមសេចក្តីពិតដែលមិនមែនជាយើងម្ល៉េះហើយក៏មិនត្រេកអរចំពោះរូបសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណដែលមិនមែនជាយើងក្នុងការដឹកនៅអារម្មណ៍ទាំងអស់នោះក៏មិនត្រេកអរនឹងសម្លេងមិនត្រេកអរនឹងក្លិនមិនត្រេកអរនឹងរសមិនត្រេកអរនឹងផលថាពៈការដែលសតិរលឹកបាននៅមគ្គនោវិញ្ញាណដែលដឹករឿងដឹកអារម្មណ៍សំបីក្នុងពេលនេះមិនមែនជាប្រគុណម្ចាស់ញាតិញោមគ្រាន់តែជាវិញ្ញាណតែប៉ុណ្ណោះប្រព្រឹត្តទៅក្នុងការដឹកអារម្មណ៍ដឹងច្បាស់ថាមិនមែនជាសត្វដឹងច្បាស់ថាខ្លួនមិនមែនក៏មិនបានត្រេកអរចំពោះធម្មារម្មណ៍ការដែលមិនបានត្រេកអរចំពោះអារម្មណ៍ក្នុងលោកទាំង6យ៉ាងនេះការរំលត់សេចក្តីត្រេកអរក៏មិនមានតតែងនៅអភិសង្ខារគឺកម្មដើម្បីបានរូបសម្លេងក្លិនរសផលថាពៈនិងធម្មារម្មណ៍ក៏រំលត់នៅកិលេសដោយខ្លួនឯងការដែលរំលត់នៅកិលេសនេះជាឈ្មោះនៃនិរោធទៅតាមផ្លូវគឺអរិយមគ្គអង្គ8ជាញោមពុទ្ធបរិស័ទមានបញ្ញាអប់រំរឿយរឿយបាននៅផ្លូវគឺអរិយមគ្គអង្គ8បានរំលត់នៅសេចក្តីប្រកាន់ថាវិញ្ញាណជាតួខ្លួនយើងហើយក៏រំលត់នៅលោកដែលប្រកាសឡើងជាអារម្មណ៍ទាំង6នេះថាជាលោកនៃសត្វតាមពិតគ្រាន់តែជាលោកនៃវិថីចិត្តតែប៉ុណ្ណោះចឹងដូច្នេះក៏បានឃើញច្បាស់នៅនិរោធគឺការដែលរំលត់សេចក្តីប្រកាន់ថាយើងក្នុងលោកថាលោកនេះជារបស់យើងទៅតាមមគ្គទៅតាមបរិបទនៅក្នុងសេចក្តីនេះគុណចាស់ញាតិញោមក៏ប្រមូលស្មារតីស្ដាប់ព្រះធម៌ណាទេណានៅក្នុងការស្ដាប់ព្រះធម៌នេះម្យ៉ាង
អាស្រ័យអត្ថន័យអត្ថរសនៃប្រធัวផងម្យ៉ាងទៀតអាស្រ័យស្មារតីក្នុងការស្ដាប់ប្រធัวហ្នឹងដោយផ្ចង់ឡើងចំពោះទៅលើបាត់ដើមបាត់កណ្ដាលបាត់ចុងហើយក៏ដោយសេចក្តីគោរពគឺតាំងចិត្តស្ដាប់ឲ្យបានយល់ចូលចិត្តនៅក្នុងបញ្ហាអំពីរឿងរੂដែលបានសម្ដែងនៅក្នុងព្រះអភិធម្មកាលដែលរូបនេះត្រូវរលត់ទៅវិញនោះតាមដែលលោកតាបានសាកសួរលោកតាកំពុងស្ពឺព្រះនាមឃាវសិមហ្នឹងក៏ឆ្លើយជូនគាត់ជាបន្តទៅទៀតដែលគាត់ខំសិក្សារៀនសូត្រតាំងពីតូចដល់ចាស់មិនសូវបានយល់ច្បាស់ឥឡូវមានឱកាសសាកសួរក៏ជម្រាបគាត់ទៅហើយក៏សំរុំផងទៀតខ្ញុំកណ្ដាលខ្ញុំបានពិចារណាទៅឃើញសំរុំដល់គុណចាស់ញាតិញោមក្នុងពេលនេះខ្ញុំកណ្ដាលខ្ញុំបានក៏សម្ដែងនៅកម្មដ្ឋានផងដែរក្នុងឱកាសដ៏ល្អសំរុំជាទីបំផុតចំពោះរូបនេះតែមានការបែកធ្លាយទៅជាធម្មតាមហាភូតរូប4ដោយធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់វាគ្រាន់តែថាតាមការបែងចែករវាងសមុទ្រឋានទៅក៏មហាភូតរូប4នឹងខ្លះក៏កើតអំពីកម្មមហាភូតរូប4ខ្លះនឹងក៏កើតអំពីចិត្តមហាភូតរូប4ខ្លះនឹងក៏កើតអំពីឧបតោមហាភូតរូប4ខ្លះក៏កើតអំពីអាហាររូបយើងគ្រប់គ្នានេះរូបកាយដែលជាការប្រជុំនៃមហាភូតរូប4នឹងហៅថាចតុសមុទ្ឋានិកៈរូបឬថាចតុសមុទ្ឋានិកៈកាយគឺកាយដែលមានសមុទ្ឋាន4អញ្ចឹងនឹងហើយក៏សរុបមកវានៅតែក្នុងដីទឹកភ្លើងខ្យល់ទេទោះជាធាតុដីនឹងកើតអំពីកម្មក៏វាតែដីវាគ្មានទៅជាស្អីគោះពីដីកើតអំពីចិត្តកើតអំពីឧតកើតអំពីអាហារក៏វានៅតែដីធាតុដីវាមានជាមនុស្សជាសត្វអីដោយសេចក្តីអញ្ចឹងណាចឹងណាអញ្ចឹងហើយអបោធាតនឹងទោះជាកើតអំពីកម្មក៏នៅតែអបោធាតហើយកើតអំពីចិត្តឧតកអាហារក៏វានៅតែអបោធាតយើងគ្រប់គ្នានឹងវាមានហួសពីអបោហ្នឹងវាទៅជាសត្វបកុលអីអត់ទេតេជោវេយោអីហ្នឹងក៏វានៅតែតេជោវេយោអញ្ចឹងទោះជាសមុទ្ឋានណាមួយជាកម្មឬក៏ជាចិត្តជាឧតកជាអាហារគឺថាវានៅតែត្រួតត្រងលក្ខណៈមិនផ្លាស់ប្ដូរទៅជាយ៉ាងដតីទៅហៅថាធាតុធាតុតោប្រែតែត្រួតត្រងគឺថាភេទនីមួយនីមួយនឹងត្រួតត្រងនៅលក្ខណៈរបស់ខ្លួនបសវ័យគឺថាត្រួតត្រងនៅលក្ខណៈរឹងរឹងអញ្ចឹងទៅឬគេថាសម្បូរទៅដោយអបោទៅក៏វាទៅជាទុនអីដែរក៏នៅតែក្នុងលក្ខណៈនៃបសវ័យអបោមានលក្ខណៈយ៉ាងណាដែលត្រួតត្រងនៅសភាពរាវសភាពសើមជ្រួតជ្រាបឬក៏សភាពប្រមូលផ្ដុំត្រួតត្រងលក្ខណៈអញ្ចឹងតេជោក៏ត្រួតត្រងនៅលក្ខណៈក្តៅអញ្ចឹងទៅវេយោក៏ត្រួតត្រងនៅលក្ខណៈកម្រើកញួរទៅអានឹងប្រកដីនៃរូបកាយយើងធម្មតាហើយបែកធ្លាយទៅមុននឹងចុតិ17ខណៈទៀតណាគឺថានៅ17ខណៈទៀតគឺចុតិចិត្តចំក្រោយមកដល់ហើយចុតិនឹងគឺថាជាប្រភេទនៃវិបាកបើបដិសន្ធិនឹងជាវិបាកអីភវង្គក៏វិបាក
ដូចគ្នានឹងប្រភេទបដិសន្ធិអញ្ចឹងរក្សាភពជាតិកំណើតដែលបដិសន្ធិហើយដល់ទៅចុតិវាប្រភេទដូចជាពវាំងអញ្ចឹងវាគ្រាន់តែថាជាវិបាកចំក្រោយតែហៅថាចុតិទៅនឹងហើយមុននឹងចុតិហ្នឹង17គណៈ17ហ្នឹងរាប់ទាំងចុតិហ្នឹងផងណាទេណារាប់ទាំងចុតិហ្នឹងផងហើយរាប់ថយពីចុតិហ្នឹង1មក2មក3មក4មក5មក6មក7មក8 10 11 12 13 14 15 16 17នៅក្នុងឧបាទិខណៈនៃខណៈចិត្តទី17មុនចុតិណាហ្នឹងគឺកម្មជ្រូបនៅកើតគឺកម្មជ្រូបចេះតែកើតរហូតទៀតមិនមែនអាស្រ័យចិត្តហ្នឹងជាសមុតឋានទេមិនមែនអាស្រ័យចិត្តហ្នឹងជាសមុតឋានទេគឺមានកម្មជាសមុដ្ឋានប៉ុន្តែកើតគ្រប់ខណៈចិត្តតូចទាំងអស់កើតគ្រប់ខណៈចិត្តឧបាទកខណៈក៏មានថិតិខណៈក៏មានភង្គខណៈក៏មានកើតគ្រប់ខណៈចិត្តតូចស្មើគ្នាតាមខណៈចិត្តដែលកើតមានទាំងកើតពីកម្មអញ្ចឹងទៅចិត្តកើតទៅតាំងពីបដិសន្ធិមកនោះកើតរហូតកើតទៅដល់ឧបាទខណៈនៃខណៈចិត្តណាទី17ដែលរាប់ថយពីចុតិមកហ្នឹងនៅពេលហ្នឹងគឺកើតឧបាទខណៈហ្នឹងកើតដល់ទៅថិតិខណៈហ្នឹងឈប់កើតថិតិខណៈឈប់កើតភង្គខណៈក៏ឈប់កើតរហូតប៉ុន្តែរូបដែលកើតហើយហ្នឹងណារូបដែលកើតហើយហ្នឹងគឺមិនទាន់រលត់ទេពីព្រោះសភាវៈរូបវាតែងមានអាយុ17ខណៈចិត្តអញ្ចឹងដូច្នេះកម្មជ្ជរូបណាដែលកើតមុននោះដល់ពេលអាយុ17ខណៈក៏ចិត្តទៅរលត់ទៅរលត់បន្តគ្នាទៀតរលត់បន្តគ្នាហើយរូបណាត្រូវកើតក៏កើតទៅរូបណារលត់ក៏រលត់ទៅរូបណាកើតក៏កើតទៅរូបណារលត់ក៏រលត់ទៅហើយបញ្ញាដល់ទៅឧបាទិខណៈនៃគណៈចិត្តទី17ដែលរត់ថយពីចុតិគឺថាមុនចុតិ17គណៈចិត្តធំហ្នឹងក្នុងឧបាទិខណៈហ្នឹងកើតចុងក្រោយគេកម្មជ្ជរូបចក្ខុប្រសាទអីហ្នឹងណាសោតប្រសាទធានប្រសាទជីវហាប្រសាទកាយប្រសាទហតិយវត្ថុជីវិតរូបភាវរូបស្រីប្រុសអីហ្នឹងណាទេណាគឺថាកើតចុងក្រោយគេហើយហើយក៏រូបណាដែលដល់អាយុ17កណ្ណាហើយក៏រលត់ទៅប៉ុន្តែរូបដែលកើតចុងក្រោយគេហ្នឹងទៅរលត់ស្មើគ្នានឹងភង្គខណៈនៃចុតិវាមានអាយុ17ស្មើគ្នានឹងភង្គខណៈនៃចុតិហ្នឹងកម្មជ្ជរូបហ្នឹងរលត់ស្មើគ្នានឹងភង្គខណៈនៃចុតិភង្គប្រែថាបែកធ្លាយក្នុងខណៈចិត្តមួយមួយវាមានឧបាទិកើតឡើងថិតិតាំងនៅភង្គបែកធ្លាយហើយចុតិចិត្តពីចិត្តចុងក្រោយនឹងបែកទេអស់ទៅមិនមែនចិត្តនឹងស្ទុះទៅអន្តោលទៅកម្មទីណាទេណាចឹងណាអត់មែនទេចុតិនឹងគឺចិត្តចុងក្រោយហើយកម្មជ្ជរូបនឹងអស់រលែងទៀតអស់រលែងរូបដែលកើតអំពីកម្មនឹងគឺអត់មានសល់ទេដែលរត់កម្មជ្ជរូបគឺថារូបដែលកើតអំពីកម្មសត្វណាអត់មានទូទៅដល់ចិត្តឧតកអាហារនឹងគឺថាមានប្រសាទរូប5ភាវរូបបើស្រីក៏ស្រីប្រុសក៏ប្រុសចឹងទៅនឹងហើយក៏មានជីវិតរូបហើយហតិយវត្ថុនឹងគឺអស់រលីងអត់មានសល់ប៉ុន្តែរូបដែលកើតពីចិត្តវានៅមានសំបីចុតិចិត្ត
ក៏នៅតែនាំឲ្យកើតរូបដែរក្នុងឧបាទកណៈនៃចិត្តចុងក្រោយហ្នឹងនៅតែមានចិត្តតច្ចរូបកើតឡើងដែរលើកលែងតែចុតិចិត្តព្រះអរហន្តណាហើយក្រៅពីព្រះអរហន្តឧបាទកណៈនៃចុតិមួយហ្នឹងគឺចិត្តតច្ចរូបកើតឡើងទៀតកើតឡើងអញ្ចឹងវាគ្រាន់តែថាតាមសំគូនៃកម្លាំងរបស់ចិត្តហ្នឹងมันអាចប្រទៅដើម្បីជាកាយវិញ្ញាណវិច័យវិញ្ញាណអីទេអានឹងវាគ្រាន់តែរូបដែលកើតឡើងសត្វហតកៈអីចឹងទៅណាគឺ8សត្វណាសត្វហតកៈគឺគ្រាន់តែមានដីទឹកភ្លើងខ្យល់មានពណ៌មានក្លិនមានរសមានអោជៈ8ហ្នឹងយើងរៀននៅក្នុងរូបទៅយើងដឹងកើតឡើងចឹងដល់ទៅពេលកើតចឹងទៅដល់ទៅពេលអស់ចិត្តហ្នឹងទៅតែចិត្តតច្ចរូបហ្នឹងនៅមានទៀតចិត្តតច្ចរូបហ្នឹងនៅមានអត់ចាំបាច់មានចិត្តហ្នឹងជាបច្ឆាជាតិបច្ច័យអីទេមិនចាំបាច់ទេតែដែលវាមានបច្ច័យកើតឡើងហើយក៏កើតយ៉ាងទៅដល់ពេលគ្រប់17ខណៈអាយុហ្នឹងណាសំបីពេលហ្នឹងអត់មានចិត្តក៏ដោយតែវាអាចនៅបានប្រមាណ17ខណៈ17ខណៈចិត្តហ្នឹងក៏វាអស់ទៅទៀតទៅហើយមានទៅយូរប្រមាណ17ខណៈហ្នឹងរហ័សណាស់អស់ចិត្តតច្ចរូបហ្នឹងទៅទៀតទៅរូបដែលកើតពីចិត្តអស់ហើយអញ្ចឹងហើយរូបដែលកើតពីអាហារហ្នឹងក៏អស់ទៅតាមនឹងទៅទៀតទៅសំបីយើងបរិភោគអាហារចូលទៅក្នុងពោះក៏ដោយរួចទៅត្រូវគេវាយសម្លាប់ស្លាប់ទៅអាហារហ្នឹងគឺថាឈប់ដើម្បីជាអាហារបច្ច័យហើយមិនមែនទៅនៅក្នុងពោះណាទេណាតែมันអាចដើម្បីជាអាហារបច្ច័យបានទេវាអត់បានដើម្បីនាំឲ្យកើតអាហារជារូបទៅកើតវាគ្រាន់តែបាយក្នុងពោះវាអត់អាចឲ្យកើតអាហារជារូបទេពីព្រោះវាអស់ចិត្តអស់វិញ្ញាណអីហើយអញ្ចឹងទៅអាហារជារូបហ្នឹងក៏វារលត់អស់ទៅទៀតទៅនៅក្នុងសាកសពនៅក្នុងសាកសពហ្នឹងដែលហៅថាកលេវរៈកលេវរៈនេះគឺសាកសពហ្នឹងសាកសពដែលស្លាប់ទៅគេចោលនៅក្នុងព្រៃស្ម័គ្រសាឬបណ្ដែតទឹកចោលអីចឹងទៅសាកសពនៅមានឧត្តជរូបដូចកត់អស់អញ្ចឹងបានសម្ដែងថាដូចកត់អស់ហ្នឹងអាហ្នឹងចឹងហើយទៀតអត់មានខុសអីគ្នាទេពីព្រោះថាវាមានសមុតឋានគឺឧត្តហ្នឹងវានៅមានការកើតតគ្នាក៏រលត់រលេះរលួយអស់ទៅរូបទាំងអស់ហ្នឹងណារលត់រលេះរលួយអស់ទៅទៅស្បែកក៏អស់សាច់ក៏អស់ឈាមក៏អស់ចឹងទៅឆ្អឹងហ្នឹងក៏ពុកផុយរលេះរលួយអស់ទៅអត់មាននៅសល់រូបទេអត់ទេអស់រលីងទៅចឹងហើយបានជានៅក្នុងរូបកម្មដ្ឋានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងរឿយរឿយនៅដីទឹកភ្លើងខ្យល់ឲ្យឃើញចំពោះបុគ្គលសន្សំឧបនិស្ស័យនៃបញ្ញាមកដីខាងក្រៅបតវៃធាតុធាតុដីខាងក្រៅនឹងយ៉ាងណាដីខាងក្នុងនេះក៏ដូចគ្នាដែរទៀតដូចគ្នាដែលថាដូចគ្នានឹងដោយសេចក្តីថាជាធាតុមិនដឹងដីខាងក្រៅហ្នឹងមិនដែលដឹងអញជាដីអត់ទេដីខាងក្នុងក៏មិនដែលដឹងថាអញជាដីអាហ្នឹងយើងកុំឲ្យបញ្ចូលនាមទៅក្នុងរូបណារូបកម្មដ្ឋានគឺបានដីថារូបសត្វបញ្ចូលនាមទៅវាលែងទៅជាកម្មដ្ឋានហើយច្រឡំគ្នាអស់បាត់ហើយអប់រំចិត្តអីកើតបើវាទៅជាអញអស់ហើយដីហ្នឹងជាអញណាអញជាដីណាអស់ពីអញជាដីទៅអញជាឪអញ្ចឹងទៅជាម៉ែទៅជា
លោកលោកគ្រូសិក្រាចលោកតាអាចារ្យធំទៅអញ្ចឹងទៅហើយបើត្រឹមតែដីទេវាមានតែជាស្អីទៀតដីខាងក្រៅមានតែដែលដឹងថាស្អីហើយត្រួតត្រងនៅលក្ខណៈដូចគ្នាទៀតរឹងរឹងរឹងដូចតែគ្នាហ្នឹងមានស្អីឬជួនកាលក៏វាទន់អីទៅក៏វានៅតែក្នុងការប៉ះទុកជាលក្ខណៈរបស់បថវៃធាតហើយស្ដាប់ហ្នឹងណាកម្មដ្ឋានណារឿងការស្ដាប់ជាបញ្ញាថ្នាក់ស្ដាប់ផ្សេងណាតែមិនមែនថាបញ្ញាថ្នាក់អប់រំចម្រើនភេវនីហ្នឹងมันអាចកើតឡើងបានក្នុងពេលស្ដាប់មិនមែនទេស្ដាប់យល់យល់ទៅគឺថាបញ្ញាហ្នឹងវាទៅតាមព្រះធម៌ហ្នឹងយល់ចឹងហើយវាមានស្អីហួសពីហ្នឹងទៅតាមអាការៈផ្សេងផ្សេងដែលជាសកសម្ភារៈរបស់ដីខាងក្នុងនេះសក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃឆ្អឹងហួសក្នុងឆ្អឹងចឹងទៅផ្លើមទៅកាពះទៅពូវៀនធំតូចអីចឹងទៅរបស់ទាំងអស់ហ្នឹងអាហារថ្មីអាហារចាស់អីក៏នៅតែចូលនៅក្នុងបតវៃភាពហ្នឹងហើយប៉ះទុកជាមួយនឹងកាយប្រសាទកាយប្រសាទជាឧបាទេយរូបរូបហ្នឹងអាស្រ័យមហាភូតរូបទេប៉ុន្តែវាអាចប៉ះទុកនឹងកាយគឺដែលជាមហាភូតរូបហ្នឹងកាយប្រសាទហ្នឹងប៉ះទុកនឹងកាយដែលជាមហាភូតរូបហ្នឹងប៉ះនឹងបតវៃភាពអញ្ចឹងហើយនៅពេលប៉ះហ្នឹងវាមានលក្ខណៈរឹងឬក៏អបោធាតច្រើនទៅក៏វាទៅជាជ្រាយទៅទន់ទៅវាអត់បែកគ្នាទេទេសំបីអបោធាតនឹងមិននៅក្នុងពួកថោថាពៈក៏ដោយតែវាមិនដែលបែកអំពីដីភ្លើងខ្យល់ទេព្រោះវាជាសហជាតិរូបមិនដែលបែកគ្នាទេមានដីមានទឹកភ្លើងខ្យល់ជាបច្ច័យដល់គ្នានឹងគ្នាហើយមើលធាតទឹកទឹកខាងក្រៅទឹកស្រះទឹកដងទឹកទលេទឹកសមុទ្រអីមានដែលដឹងខ្លួនថាអញដែរមានដែរមានដែរដឹងខ្លួនថាអញដែរទឹកហើយយ៉ាងណាទឹកខាងក្នុងនេះដូចតែគ្នាទេទឹកខាងក្នុងដូចតែគ្នាទឹកមាត់ទឹកស្លេះអីចឹងទៅទឹកទុះទឹកឈាមអីចឹងទៅកុំចាំបាច់ខ្ពើមដល់ទៅថ្នាក់ស្អប់ណាទេណាគ្រាន់តែខ្ពើមដើម្បីកុំស្រឡាញ់បានហើយរឿងស្លេះរឿងទឹកមាត់រឿងទឹកអីហ្នឹងកុំដល់ទៅថ្នាក់ស្អប់បដិធៈឆ្នាំឆ្នាក់តូចម្ណោះព្រោះអានឹងវាជាសេចក្តីពិតគ្រាន់តែខ្ពើមដើម្បីកុំស្រឡាញ់បានណាគ្រាន់តែខ្ពើមប៉ណ្ណឹងបានហើយរឿងសពសត្វទាំងអស់ហ្នឹងវាមានភាពទឹកហ្នឹងដែលធ្វើឲ្យទៅជាបដិគោស្មោកគ្រោកអញ្ចឹងហើយបានជានៅក្នុងបដិគោមនសិការៈបាត់ពៈហ្នឹងគឺព្រះអង្គសម្ដែងតែសម្ភារៈរបស់ដីហើយនឹងអបោទេពីព្រោះតេជោធាតនិងវាយោធាតវាអត់ប្រកបលក្ខណៈជាបដិគោស្មោកគ្រោកអីដែលប្រកបលក្ខណៈបដិគោស្មោកគ្រោកហ្នឹងគឺថាដីនិងទឹកហ្នឹងដីហើយនឹងទឹកធាតដីធាតទឹកហ្នឹងហើយវាអាស្រ័យគ្នានឹងគ្នាដល់អញ្ចឹងទៅវាជាគ្រឿងបដិគោណាស់ទឹកស្បោទឹកមាត់ទឹកស្លេះទឹកទុះទឹកឈាមខ្លាញ់ខាប់ខ្លាញ់រាវទឹកម៉ូតអីទឹករំអិលស្អីឯណាសពគ្រប់នៅក្នុងកាយយើងទាំងអស់គ្នានឹងពេញទៅដោយសាកសពគឺរបស់ស្មោកគ្រប់ទាំងអស់ហ្នឹងឈាមក៏ឈាមទៅស្អីក៏ស្អីទៅក្រណ្ដអបរំទៅតាមនឹងហើយ
រឿងរឿងអតោធាតនឹងពិតមែនតែមិនបានប្រកបតាមផ្លូវកាយតែថារូបកម្មដ្ឋានអបរំអបរំចិត្តនឹងដើម្បីក្រាកចេញដែរដើម្បីក្រាកចេញអំពីដីទឹកអីនឹងដែរបើអត់មានអបោគឺធាតទឹកនឹងទេដីភ្លើងខ្យល់ក៏អត់មានអីមកប៉ះនឹងកាយថាដែរទេវាអត់មានទេវាមិនដែលមានធាត3តែឯងទេវាគ្រាន់តែអបោហ្នឹងវាមិនប្រកបនៅតាមកាយអស្វាប៉ុណ្ណឹងទេប៉ុន្តែដូចជានៅពេលដែលប៉ះខ្ទប់ហ្នឹងគឺថាធាតទាំង4ហ្នឹងវាជាមួយគ្នាប៉ះខ្ទប់ហ្នឹងវាគ្រាន់តែថានៅពេលហ្នឹងបងអោនចិត្តទៅដើម្បីដឹងបថវីធាតតែប៉ុណ្ណឹងដល់កាយវិញ្ញាណឬក៏បងអោនទៅដើម្បីដឹងទេជោធាតដល់កាយវិញ្ញាណឬក៏បងអោនទៅដើម្បីដឹងវាយោធាតឬក៏ធាតណាដែលវាច្រើនជាងក៏ដឹងទៅអញ្ចឹងហើយអបោធាតហ្នឹងក៏វានៅតែជាមួយគ្នានឹងដីភ្លើងខ្យល់ហ្នឹងវាគ្រាន់តែមិនបានប្រកបជាអារម្មណ៍របស់កាយវិញ្ញាណព្រោះវានៅក្នុងពួកសខមរូបតែបើអត់មានអបោធាតដីភ្លើងខ្យល់ក៏ប៉ុន្តែរឿងអបរំនៅរូបកម្មដ្ឋានគឺប្រព្រឹត្តទៅដើម្បីក្រាកចេញដោយអំណាចជាក្តីប្រកាន់ថាជារបស់យើងជាយើងជាខ្លួនយើងជាសត្វជាបុគ្គលអញ្ចឹងនេះគឺថាឲ្យដាច់ណាឲ្យដាច់ចេញពីគ្នាកុំឲ្យបញ្ចូលវិញ្ញាណទៅជាមួយគ្នានឹងដីទឹកភ្លើងខ្យល់កុំឲ្យបញ្ចូលណាទេណាមកបញ្ចូលចែកឲ្យដាច់គឺចំពោះរូបប្រកបឡើងយ៉ាងណាគឺថាដីខាងក្រៅដីខាងក្នុងទឹកខាងក្រៅទឹកខាងក្នុងព្រះសម្មាសម្ពុទ្ធព្រះអង្គមានបតីទុកដាក់លើកយកប្រសូតដែលសម្ដែងអំពីរូបកម្មដ្ឋានហ្នឹងច្រើនណាស់ទៀតយកមកសម្ដែងហ្នឹងដើម្បីឲ្យប្រៀបធៀបអញ្ចឹងខាងក្រៅនិងខាងក្នុងហ្នឹងច្បាស់លាស់ណាស់ហើយតេជោធាតតេជោធាតខាងក្រៅតេជោធាតខាងក្នុងតេជោធាតខាងក្រៅមានដែលថាជាយើងអីជាសត្វអីមានដែលតែដឹងខ្លួនថាអញអីអត់ទេអាខាងក្នុងក៏ដូចគ្នាទៀតដូចគ្នាគ្រុនទៅអីទៅយើងថាក្តៅដៅខ្លួនហ្នឹងតាមពិតត្រឹមតែតេជោធាតហ្នឹងមានស្អីយើងមិនបានប្រកាន់តេជោធាតខាងក្រៅថាជាសត្វថាជាបុគ្គលទូខ្លួនយើងតេជោធាតខាងក្នុងក៏មិនមែនជាយើងដូចគ្នានឹងរូបកម្មដ្ឋានគុរូបកម្មដ្ឋានគឺថាជាការអប់រំចិត្តណាពាក្យថាកម្មដ្ឋានអប់រំចិត្តអប់រំយ៉ាងណាគឺថាជាការលះបង់នៅតណ្ហាដែលសេចក្តីប្រកាន់ថាជារបស់យើងលះបង់នៅមេនៈថាជាយើងលះបង់នៅទិដ្ឋិថាជាខ្លួនរបស់យើងក្នុងដីទឹកភ្លើងខ្យល់ចោលខាងក្រៅប៉ះទុកមកយ៉ាងណាក៏ដឹងថាជាខ្យល់ចោលហើយស្រួលអូអញ្ចឹងណាប៉ុន្តែប៉ះទុកមកហ្នឹងគឺខ្យល់គុណចាស់ញាតិញោមមានតែប្រកាន់ខ្យល់ខាងក្រៅនឹងថាខ្លួនយើងឯណាយ៉ាងណាមិញវាយោធាតខាងក្នុងនេះបក់ឡើងលើបក់ចុះក្រោមព្រឹតទៅជាភាពញួរភាពកម្រើកភាពតឹងក្នុងពោះក្នុងពោះវៀនក្នុងក្ពះអីយ៉ាងណាវាយោធាតនឹងគឺថាសតិខ្ចង់ឡើងចំពោះនៅលក្ខណៈតឹងញួរគឺត្រឹមតែជាវាយោធាតមិនបានប្រកាន់ថាជាសត្វហើយរឿងសំខាន់គឺអត់មានបញ្ចូលវិញ្ញាណទៅក្នុងនឹងទេដីទឹកភ្លើងខ្យល់ហ្នឹងមិនដែលដឹងខ្លួនថាអញទេដូចជាសាលារៀនធម៌នេះអញ្ចឹងព្រះវិហារអីអញ្ចឹងសំគមទៅដោយសសរមានថ្មមានស៊ីម៉ង់ខ្សាច់មានដែក
ហើយមានជាជាងមានពិដានមានតបូលមានកំរាលអីយ៉ាងណាតែសាលាព្រះវិហារមិនបានដឹងថាអញ្ញនឹងជាកត់ជាសាលាយ៉ាងណារូបកាយដែលប្រជុំទៅដោយដីទឹកភ្លើងខ្យល់ជាខាងក្នុងនេះក៏ដូចគ្នាដែរដូចគ្នាដែរកាលណាបើបញ្ញាឃើញច្បាស់យ៉ាងនេះនៅរូបកាយនេះឃើញថាមិនមែនជាសត្វយ៉ាងពិតប្រាកដគ្រាន់តែថាមានកម្មបានធ្វើឲ្យទៅជានគរឆ្អឹង300កំណាត់តូចធំខ្លីវែងចងរឹតទៅដោយសរសៃក៏នៅវាលើកម្មទៀតសរសៃនឹងហើយបិទបោកលាបទៅដោយសាច់និងឈាមអញ្ចឹងទៅមានស្បែកផ្ទះមកនឹងក៏វានៅតែលើកម្មនឹងទៀតផងដែរមួយលើដោយចិត្តមួយលើដោយឧតតគឺមានរដូវក្រៅត្រជាក់នឹងផងដែរដែលជាទេជោធាតនោះហើយក៏វាមានអាហារនៅក្នុងផ្ទៃនៃមេដាមានការចម្រើនធំមកធំមកដោយជាតិបាយនិងនំចំណីអាហារមេដាបរិភោគចូលទៅក៏សັບសាយនៅឲ្យជាតិនឹងឲ្យកើតទៅជាអាហារជារូបប្រសូតចាក់គួរមកទោះជាមានការដោះខាត់មួយទឹកដោះសប៊ូហើយចុករយសពន្ធប្រកក់ជាបាច់របស់ម្អែស្នាក់ថ្នមបីបនថែរសាយ៉ាងណាក៏ដល់នៃការបែកឃ្លាយបែកឃ្លាយជាធម្មតាដូចបានសម្ដែងពីខាងដើមហើយការបែកឃ្លាយទៅនៃរូបនឹងអស់រលីងទៅអញ្ចឹងអស់ទៅអត់មាននៅសល់អីទេនឹងចំពោះរូបកម្មដ្ឋានជារូបសត្វអញ្ចឹងណាទេណាហ្នឹងដែលគ្រាន់តែចេះគឺគ្រាន់តែថាការដែលមិនតន់ស្លាប់ហ្នឹងវានៅមានវត្ថុរូបដែលជាកម្មជារូបមានចក្ខុវត្ថុហ្នឹងសោតវត្ថុឃានវត្ថុជីវហាវត្ថុកាយវត្ថុហតិយវត្ថុវត្ថុរូប6ហ្នឹងជាទីអាស្រ័យនៃចិត្តនិងចេតសិកពាក្យថាវត្ថុហ្នឹងគឺបានប្រដីថាជាទីអាស្រ័យដូចផែនដីជាទីអាស្រ័យនៃរុក្ខជាតិដើមឈើតូចធំហ្នឹងយ៉ាងណាឬថាជាទីអាស្រ័យនៃសពគ្រប់នៃរបស់ទាំងអស់មានភ្នំឬក៏ផ្ទះសំបែងទីកន្លែងនឹងផែនដីជាទីអាស្រ័យនៃដើមឈើព្រៃភ្នំវត្ថុរូបនេះក៏ជាទីអាស្រ័យនៃចិត្តអញ្ចេតសិកអញ្ចឹងចក្ខុវត្ថុហ្នឹងក៏ជាទីអាស្រ័យនៃចក្ខុវិញ្ញាណវិញ្ញាណហ្នឹងគឺថាបរិសុទ្ធដែរពាក្យថាបរិសុទ្ធហ្នឹងគឺបរិសុទ្ធចាក់រូបទោះជាវិញ្ញាណប្រភេទអីក៏ដោយវិញ្ញាណប្រព្រឹត្តទៅជាកុសលជាអកុសលជាអព្យាក្រិតអីក៏ដោយវិបាកកិរិយាណាវិញ្ញាណហ្នឹងយ៉ាងណាក្នុងជីវិតប្រចាំថ្ងៃដូចជាចក្ខុវិញ្ញាណហ្នឹងបរិសុទ្ធចាក់រូបដែរបានស្ដីថាវាអត់មានរូបក្នុងវិញ្ញាណហើយវិញ្ញាណក៏វាអត់មាននៅក្នុងរូបដីទឹកភ្លើងខ្យល់ហើយសោតវត្ថុក៏ជាទីអាស្រ័យនៃសោតវិញ្ញាណគុណចាស់ញាតិញោមទៀតណាស្ដាប់ឲ្យបានមានកម្មដ្ឋានប្រព្រឹត្តទៅជាមួយទៀតឃានវត្ថុក៏ជាទីអាស្រ័យនៃឃានវិញ្ញាណជីវហាវត្ថុក៏ជាទីអាស្រ័យនៃជីវហាវិញ្ញាណកាយវត្ថុក៏ជាទីអាស្រ័យនៃកាយវិញ្ញាណហតិយវត្ថុក៏ជាទីអាស្រ័យនៃមនោវិញ្ញាណវិញ្ញាណនឹងព្រោះតែមានវិញ្ញាណទៅមានការសោយអារម្មណ៍អញ្ចឹងព្រោះតែមានវិញ្ញាណទៅមានការសោយអារម្មណ៍ជាសុខឬជាទុក្ខឬក៏ប្រងើយប្រងើយគឺជាវេទនាគុណចាស់ញាតិញោមស្ដាប់បានណាពីរូបកម្មថានេះកាលណាបើនៅតែក្នុងថាដីទឹកភ្លើងខ្យល់នឹងវាមិនតាន់បាច់អញទេវាមិនតាន់បាច់អញចេញពីដីទឹកភ្លើងខ្យល់ទេដល់មកអរូបកម្មថាក៏នៅតែស្ដាប់អត់តាន់បានអញ្ចឹងទៀត
តាល់តែយកទៅអប់រំទៅភាវនាទៅពិចារណាទៅប្រតិបត្តិស្ទេតថាវិបស្សនារឿយរឿយទៅប៉ុន្តែលោកអ្នកដែលស្ដាប់បានណានៅពេលដែលព្រះធម៌នឹងជាប់ត្រូវត្រាស់ដងរេសច្ចធម៌ណាគឺនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅនឹងព្រះអង្គមានព្រះញាណជ្រាបឃើញថាព្រះអង្គសម្ដែងធម៌ប៉ុណ្ណាអ្នកស្ដាប់នឹងស្ដាប់បានតាមប៉ុណ្ណឹងដល់អញ្ចឹងព្រះញាណព្រះអង្គជ្រាបទៅជាមួយទៅជាមួយការសម្ដែងធម៌ហ្នឹងត្រង់អ្នកដូរផ្លាស់គ្នាអញ្ចឹងទៅព្រះអង្គជ្រាបអ្នកហ្នឹងស្ដាប់បានហើយអញ្ចឹងព្រះអង្គដូរជានាំបញ្ញារបស់អ្នកស្ដាប់នឹងទៅនិព្វានអញ្ចឹងទៀតទៅគឺថាធ្វើដំណើរចេញអំពីរូបនឹងឲ្យស្អាតថេគឺអត់មានឃើញតែសត្វមកលទួខ្លួនអីក្នុងរូបទេណាព្រះអង្គជ្រាបទៅឲ្យចេញពីរូបហើយគ្រាចេញហើយមិនបានប្រកាន់នៅរូបនោះថាជារបស់យើងជាយើងជាតួខ្លួនយើងទេថែមទាំងមានបញ្ញាឃើញថារូបនេះមិនទៀងជាទុក្ខជារោគជាបោកជាសជាអាពាធជារបស់លំបាកជាសម្បុកនៃរោគអញ្ចឹងតែងបែកធ្លាយអញ្ចឹងព្រះអង្គទ្រង់ជ្រាបឃើញថាបញ្ញារបស់អ្នកនឹងគឺគ្រាចេញពីរូបអត់មាននៅជាប់ស្អិតត្រេកអរប្រកាន់មុំអីក្នុងរូបទេព្រះអង្គសំដែងអរូបកម្មដ្ឋានទៀតព្រោះចេញពីរូបហើយចេញពីអរូបទៀតព្រោះដែលនៅចេញអំពីរូបនឹងវាអត់តាន់ផុតទេទៀតមិនតាន់ផុតទេព្រះអង្គចារណាឃើញមិនតាន់ផុតអញ្ចឹងគឺវានៅជាប់នៅក្នុងវិញ្ញាណធាតុមិនតាន់បានបញ្ជូនបញ្ញាពិចារណានៅក្នុងពួកនាមធម៌ព្រះអង្គក៏សំដែងអំពីវត្ថុរូបជាទីអាស្រ័យនៃវិញ្ញាណធាតុអញ្ចឹងទៅជួនកាលតាមអធិស្ឋានព្រះអង្គសំដែងពីវេទនាបណ្ដោយដូចជាព្រះសិរីបុត្រព្រះសិរីបុត្រស្ដាប់រឿងវេទនាហ្នឹងព្រះអង្គសម្ដែងប្រោះក្មួយរបស់ព្រះសិរីបុត្រទេទីអ្នកទីភិក្ខុអ្នកខបរិយាជក់នោះព្រះអង្គសម្ដែងពីរូបកម្មដ្ឋានយ៉ាងស្អាតព្រះធម៌បរិសុទ្ធល្អណាស់ទៀតបាត់ដើមបាត់កណ្ដាលបាត់ចុងនឹងធ្វើឲ្យបញ្ញារបស់ទីភិក្ខុអ្នកខក្មួយព្រះសិរីបុត្រឫព្រះសិរីបុត្រដែលអង្គុយបក់ផ្លិតណាស់ស្វាយផ្លិតព្រះដំណៀនរភិយនឹងនៅនឹងតែព្រះអង្គសម្ដែងប្ររពចំពោះក្មួយនោះទេព្រះអង្គព្រះសិរីបុត្រស្ដាប់ទៅជាមួយចឹងដាប់ទៅព្រះអង្គសម្ដែងពីវេទនាហ្នឹងនៅពេលណាដែលសុខវេទនាកើតឡើងនៅពេលនោះកើតតែសុខវេទនាតែម្យ៉ាងទុក្ខវេទនាអត់មានអទុក្ខមសុខវេទនាប្រងើយអត់មានទេហើយនៅពេលណាមានទុក្ខវេទនាក៏មានតែទុក្ខវេទនាទៅសុខវេទនាអទុក្ខមសុខវេទនាអត់មានទេនៅពេលណាប្រងើយជាអទុក្ខមសុខវេទនាសុខវេទនាទុក្ខវេទនាពីរហ្នឹងអត់មានទេគឺសម្ដែងឲ្យឃើញថាវេទនានេះមិនច្រឡំគ្នាដល់ទៅសម្ដែងមិនច្រឡំគ្នាអញ្ចឹងទៅបញ្ញាអ្នកស្ដាប់ហ្នឹងចែកទៀតចែកវេទនានឹងច្បាស់ហើយឃើញវេទនាដែលកំពុងប្រកាសនៅក្នុងពេលហ្នឹងដូចជាមានប្រតិជ្រះឆ្លាចូលចិត្តក្នុងការស្ដាប់ប្រធានដោយសោមនស្សក៏សោមនស្សទៅវេទនាហ្នឹងប្រកាសច្បាស់ជាវេទនាក្នុងពេលហ្នឹងវាអត់មានសត្វបកលយើងអីនៅក្នុងរូបទេណាដល់ទៅវេទនាប្រកាសច្បាស់ទៀតវាអត់មានសត្វក្នុងវេទនានឹងទៀតដល់ចក្តីថាវេទនានឹងវាអត់សត្វវេទនានឹងមិនមែនជាតួសត្វគឺគ្រាន់តែជាសង្ខារធัวអាស្រ័យផស្សៈដែលជាបច្ច័យហើយផស្សៈនឹងវានៅណាផស្សៈនឹងវាចេញមកពីណាផស្សៈនឹងវាចេញមកពីចក្ខុណាវាចេញមកពីសោតៈណាវាចេញមកពីឃានអ្នកណាវាចេញមកពីជីវហាណាវាចេញមកអំពីកាយណាវាចេញមកពីហតិយវត្ថុណាវាមិនមែនប្រអិនប្រព្រំទេវតាខ្លួនសត្វមកលណាធ្វើវាចេញពីសង្ខារដដែលវាអត់មានសត្វណាក្នុងដីទឹកភ្លើងខ្យល់វាមានវត្ថុរូបវត្ថុរូបជាឧបាទេយរូបគ្រាន់តែអាស្រ័យមហាភូតរូប4ហើយដល់វាមានវត្ថុរូបអញ្ចឹងទៅវានាំឲ្យមានផស្សៈដោយអំណាចប៉ះទុកនឹងអារម្មណ៍ខាងក្រៅជាធម្មតាផស្សៈនឹងវានាំឲ្យមានកើតវេទនាសោយអារម្មណ៍ទៅមានសត្វណាសោយដោយសេចក្តីថាសត្វជាទួសោយគឺអត់អញ្ចឹង
បញ្ញាអ្នកស្ដាប់ទៅទៅតាមធម៌ដែលព្រះអង្គសម្ដែងទៅតាមនឹងចឹងទៅក៏មិនបានសេចក្តីត្រេះរិះថាវេទនាជាសត្វទៀតចេញផុតបណ្ដោយចឹងចេញផុតតទេស្អាតទៅនៅក្នុងសង្ខារធម៌នៅពេលដែលកំពុងស្ដាប់នឹងស្រាប់តែចេញផុតព្រឹបទៅក៏បានដឹងថាជាតិកំណើតអស់បាត់អស់បាត់ពីព្រោះអីពីព្រោះនៅពេលហ្នឹងគឺឃើញច្បាស់ថារឿងសង្ខារធម៌ហ្នឹងគួរអីដើម្បីសេចក្តីប្រកាន់មកប៉ុន្តែដោយសារមិនដឹងកាលមុនដែលមិនដឹងទៅប្រកាន់មកកាលមុនដែលប្រកាន់មកទៅធ្វើកម្មអវិបាកដែលប្រតិទិនក្នុងវត្តដាក់ដោយជាតិជារាមរណៈព្រោះកម្មឥឡូវនេះអាត្មាអញក៏បានផុតឆ្លាស់ហើយចាកការប្រកាន់មកព្រោះបានដឹងច្បាស់កម្មក៏លែងមានក៏ដឹងច្បាស់ថាជាតិអស់ហើយកិច្ចនៅក្នុងព្រះពុទ្ធសាសនានេះគឺជាប់ហើយអត់មានមគ្គភាវនាគឺការចម្រើនមគ្គអីប្រព្រឹត្តទៅដើម្បីកិច្ចនៅក្នុងព្រះពុទ្ធសាសនាអីនេះទៀតទេដល់អញ្ចឹងទៅសាវករបស់ព្រះដែលមានប្រភេទអត់ចេះឆ្លោះជាមួយអ្នកណាដោយរឿងថាស្លាប់ទៅនឹងកើតទៀតអ្នកណាថាស្លាប់ទៅសូន្យនឹងមែនទេឆ្លោះតោះតែងគ្នាហើយថាអីស្លាប់ទៅសូន្យអ្នកណាថាកើតទៀតនឹងមិនបានឆ្លោះតោះតែងគ្នាអត់ទេសាវករបស់ព្រះដែលមានប្រភេទអត់ឆ្លោះគ្នាដោយទឹកថេទេហើយបើមនុស្សក្នុងលោកទេវលោកនឹងនិយមនិយាយរឿងអីក៏និយាយទៅតាមសត្វលោកតែមិនបានប្រឡាក់ប៉ះពាល់ទៅដោយទឹកថេឡើយនិយាយថាម៉ែក៏ម៉ែទៅពុកក៏ពុកទៅបងក៏បងប្អូនក៏ប្អូនទៅអញ្ចឹងទៅភិយាស្វាមីកូនចៅអីចឹងមនុស្សទេវតាក៏និយាយតាមការរាប់អានតាមការបញ្ញត្តិសន្មតតែមិនបានប៉ះពាល់ទៅដោយទឹកថេឡើយអញ្ចឹងនេះគឺការដែលត្រូវយល់ចូលចិត្តអំពីរឿងរូបកម្មដ្ឋាននិងអរូបកម្មដ្ឋានព្រះអង្គទ្រង់ប្រាសសម្ដែងប្រសូតច្រើនណាស់ទៀតដូចជាព្រះសិរីបុត្រអីបានទីព្រះអរហន្តដោយសារប្រសូតហ្នឹងអញ្ចឹងរួចទៅក៏ពេលហ្នឹងឯងដែលព្រះអង្គទ្រង់ស្ដេចយាងចុះអំពីភ្នំកិច្ចកោតហ្នឹងទៅបានប្រជុំសាវកសន្និបាតក្នុងការសម្ដែងអវតារឯមកនោះនឹងតាំងពីបឋមតូចអាចារ្យបន្តបន្តទៅនេះក្នុងខ្សែអាប់មួយនេះខ្ញុំកណាខ្ញុំបាទនឹងសម្ដែងពុទ្ធប្រវត្តិជាបន្តទៅទៀតចាំស្ដាប់ទេហើយស្ដាប់ធัวមិញពីរោះទេទៀតខ្ញុំពីរោះណាសម្ដែងទៅព្រឺរោមខ្ញាក់ខ្ញាក់ពីព្រោះថាព្រះពុទ្ធដីកាព្រះអង្គសម្ដែងអស់កាជាអង្វែងណាស់មកហើយហើយអ្នកស្ដាប់នឹងច្រើនណាស់ទៀតរឿងនេះគុណចាស់ញាតិញោមនៅពេលស្ដាប់បំបញ្ញមិញនេះមិនទាន់មានចិត្តនឹងផុតស្លាស់អំពីសេចក្តីប្រកាន់មមក៏ដោយតែថាឲ្យបានចាំសេចក្តីនៃរូបកម្មដ្ឋានហើយនិងអរូបកម្មដ្ឋានហើយបញ្ញានេះឯងញ៉ាំងចិត្តឲ្យក្រៀកបញ្ញានឹងញ៉ាំងចិត្តឲ្យក្រៀកចេញអំពីរូបឲ្យឃើញថារូបខាងក្រៅយ៉ាងណាស្ដាប់ណាទៀតណាណារូបខាងក្រៅយ៉ាងណារូបខាងក្នុងក៏ដូចគ្នាយល់ចុចចិត្តឲ្យច្បាស់កន្លែងហ្នឹងណាទៀតណាអត់ខុសគ្នាទេហើយអស់សូន្យទៅយ៉ាងណាយ៉ាងណាអានឹងវាជាការធម្មតារបស់រូបចឹងប៉ុន្តែរឿងសំខាន់នៅពេលនេះដែលនៅពេលរស់នេះមិនមែននិយាយដល់ពេលងាប់ទេពេលរស់នេះរូបហ្នឹងដីខាងក្រៅដីខាងក្នុងដូចគ្នាទេដូចឬមិនដូចដោយកន្លែងណា
ដោយត្រង់តែត្រង់តែដីនឹងវាគ្រាន់តែជាដីលក្ខណៈរឹងទន់នឹងហើយដីនឹងមិនដែលមានសេចក្តីដឹងខ្លួនថាអញទេមិនដែលដីនឹងដឹងខ្លួនថាអញនឹងជាម៉ែទេមិនដែលដឹងខ្លួនថាអញនឹងជាឪគេទេដីនឹងមិនដែលដឹងខ្លួនថាអញនឹងជាបងទេមិនដែលដឹងខ្លួនថាអញនឹងជាលោកសង្ឃទេដីនឹងមិនដែលដឹងខ្លួនថាអញនឹងជាបុគ្គលនេះបុគ្គលនោះអ្នកតូចអ្នកធំអីទេទឹកភ្លើងខ្យល់ក៏ដូចគ្នាខាងក្រៅនឹងយ៉ាងណាទោះជាគេដើរជន់ទោះជាគេស្ដោះទឹកមាត់បន្ទោបង់ម៉ូតលើមុខក៏មិនដែលដឹងរឿងអីទាំងអស់ដីខាងក្នុងនេះក៏ដូចគ្នាមិនដែលដឹងថាជាក្រហមជាបបិចិត្តជាអ្នកក្រជាអ្នកមានជាអ្នកកំសត់ទូរគាត់ថាអញជាស្រីជាប្រុសអីក៏អត់ដឹងទេដីនេះទឹកភ្លើងចោលខាងក្នុងនេះប៉ុន្តែកាលណាបើបញ្ញាឃើញច្បាស់យ៉ាងនេះក៏ឃើញបន្តទៅទៀតទៅតាមឧបនិស្ស័យនៃបញ្ញាចំពោះរូបកាយនេះជារបស់មិនទៀងមិនទៀងតែងបែកភ្លេទៅជាធម្មតាប្រកបលក្ខណៈឡើងក៏អស់សូន្យទៅហើយជាទីប្រជុំចុះនៃរបស់ស្មោកគ្រោកនិងជាទីប្រជុំចុះនៃរោគទាំងឡាយអញ្ចឹងគួរនៅក្នុងរូបកាយនេះយ៉ាងម៉េចគេណាអញ្ចឹងប៉ុន្តែរឿងហ្នឹងវាមិនមែនមានសត្វបកលអីយើងចេញពីរូបកាយទេគឺបញ្ញាឃើញដីទឹកភ្លើងខ្យល់នឹងច្បាស់អានោះវាចេញផុតហ្មងវាអត់ឃើញមានដីណាជាសត្វទឹកភ្លើងខ្យល់ណាជាសត្វដល់អញ្ចឹងទៅវានៅក្នុងរឿងដឹងអ្វីៗទាំងអស់តាមឋានៈបុណ្យស័ក្តិក្រហមបព្វជិតតាមភេទអីយ៉ាងណាប្រុសស្រីអីនោះអញ្ចឹងហើយអ្នកធំអ្នកតូចអ្នកខ្ពស់អ្នកទាបអីយ៉ាងម៉េចយ៉ាងម៉េចអាការដែលដឹងចក្តីទាំងអស់ហ្នឹងគឺថាស្មារតីខ្ចង់ឡើងនៅក្នុងនាមធម៌អស់បាត់ហើយវាចេញអំពីរូបនឹងអស់មកហើយស្អីដែលចេញគឺនាមហើយនាមមិនបានវាចេញអាមុនវាមិនតាមចេញថាអត់ទេបរមត្ថធម៌ពិតប៉ុណ្ណាវានៅតែប៉ុណ្ណឹងប៉ុន្តែកាលវាមិនតាន់មានបញ្ញាវាច្រឡំគ្នាទៀតដល់វាច្រឡំចូលគ្នាទៅវាទៅជាអញ្ញហ្នឹងធំអញ្ញហ្នឹងខ្វាត់អញ្ញហ្នឹងស្គមអញ្ញហ្នឹងណែខ្ពស់អញ្ញហ្នឹងទាបអញ្ញហ្នឹងសអញ្ញហ្នឹងខ្មៅវាទៅជាមានអញ្ញក្នុងរូបហ្នឹងទៅណាអាហ្នឹងឯងដែលនាមវាចូលទៅនៅក្នុងរូបមកវាច្រឡំគ្នាហើយដល់តែមានបញ្ញាឃើញដីទឹកភ្លើងចោលខាងក្រៅខាងក្នុងហ្នឹងដូចគ្នាយ៉ាងណាបញ្ញានេះវិចែកផ្ដាច់ប៉ិតចេញពីរូបនឹងមកវានៅក្នុងការដែលដឹងទាំងប៉ុន្មានគឺនៅលើពួកវិញ្ញាណដល់អញ្ចឹងទៅការសោយអារម្មណ៍ក៏វានៅជាមួយវិញ្ញាណបើអត់មានវិញ្ញាណទេសោយអារម្មណ៍ជាសក់ជាទុកមិនបានដល់អញ្ចឹងទៅវាឃើញការសោយអារម្មណ៍ហ្នឹងទេណាអាស្រ័យផស្សៈសោះវាអត់មានខ្លួនយើងអ្នកធ្វើព្រោះយើងវាអត់មាននៅក្នុងដីទឹកភ្លើងខ្យល់ហ្នឹងហើយក៏វាអត់មានអ្នកដតីណាទៀតដែរអារម្មណ៍ខាងក្រៅគឺត្រឹមតែជារូបជាសម្លេងជាក្លិនជារសជាផស្សៈពាក់មានមនុស្សមានសត្វអីដែរអារម្មណ៍ណាជាធម្មមានអារម្មណ៍អញ្ចឹងទៅផស្សៈហ្នឹងវាចេញពីភ្នែកឃើញទេចក្ខុសម្ផស្សផស្សៈហ្នឹងវាចេញពីចក្ខុសោតសម្ផស្សហ្នឹងវាចេញពីសោតៈឃាននៃសម្ផស្សហ្នឹងវាចេញពីចមោះឃានអ្នកហ្នឹងហើយជីវហាសម្ផស្សវាចេញពីជីវហាកាយសម្ផស្សវាចេញពីកាយសម្ផស្សវាចេញពីកាយហ្នឹងមកមេណូសម្ផស្សគឺវាអាស្រ័យចិត្តហ្នឹងដល់អញ្ចឹងផស្សៈហ្នឹងវានាំឲ្យសោយអារម្មណ៍ដល់ការសោយអារម្មណ៍ហ្នឹងប្រកបត្រឹមទៅជាសង្ខារធម៌ក្នុងជីវិតរាល់ថ្ងៃគឺផុតស្រឡះអស់រលីងទៀតអស់រលីងឃើញការសោយអារម្មណ៍ហ្នឹងមិនមែនសត្វអ្នកសោយព្រោះអ្វីទៅផ្សោយព្រោះផស្សៈទៅផ្សោយមានតែណាទៀតនឹងដែលផុតស្រឡះបាននៅកម្មដ្ឋានហ្នឹងចឹងព្រះសិរីបុត្រហ្នឹងបាននៅក្នុងកម្មដ្ឋានហ្នឹងមើលនៅក្នុងព្រះសត្តន៍បេដកមជ្ឈមនិកាយមជ្ឈមបណាសិកៈបេដកខ្មែរយើងលេខ24ទីខៈអ្នកខ
សោតនឹងហើយលេខ28ធាតុទៅវិភាំងក៏សោតអីព្រះអង្គសម្ដែងហើយសោតច្រើនទៀតទៀតពីរូបកម្មឋានអរូបកម្មឋានគឺរឿងព្រះអង្គសម្ដែងធัวហ្នឹងគឺប្រព្រឹត្តទៅអញ្ចឹងដើម្បីបញ្ញាអ្នកស្ដាប់ហ្នឹងព្រះអង្គទ្រង់ជ្រាបដល់កម្រិតហ្នឹងផុតសាលាព្រះអង្គបញ្ចប់បសោតបដោយើងអត់មានចាំបាច់តទៅទៀតអីទេអត់មានចាំបាច់ហោហែអីទេព្រះអង្គទ្រង់ជ្រាបថាចិត្តរបស់អ្នកស្ដាប់ហ្នឹងផុតសាលាប៉ិតហើយគឺបសោតនឹងចប់បដោយចប់ម្ល៉េះហើយគឺបានដូចថាពុទ្ធបរិស័ទអ្នកស្ដាប់ហ្នឹងគឺថាក៏បានត្រាស់ដឹងនៅអរិយសច្ចៈធัวហ្នឹងដំណើរគ្នានឹងការចប់នៅព្រះពុទ្ធរិកាព្រះអង្គមានតអីទៅទៀតព្រះអង្គជ្រាបព្រះអង្គដូចជាបញ្ជូនបញ្ញារបស់អ្នកស្ដាប់នឹងឲ្យចេញអំពីឧបាទានខណ្ឌទុកទៅកាន់ព្រះនិព្វានអញ្ចឹងណាអញ្ចឹងមិនបានជាព្រះអង្គទ្រង់មានគុណទេព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌នឹងមិនសម្ដែងដូចជាខ្ញុំកណាខ្ញុំបានអញ្ចឹងមិនដឹងថាជាអាស្រ័យគុណម្ចាស់នឹងស្ដាប់ធម៌អីបានហើយស្ដាប់ទៅមិនដឹងជាជល់ឬក៏មិនយល់ក៏ចេះតែតាមប្រសូតទាំងទៅតែប្រពុតអត់មែនអញ្ចឹងទេព្រះអង្គទ្រង់ជ្រាបអាស្រ័យអ្នកស្ដាប់ណាត្រូវស្ដាប់ធัวអីបានហើយបញ្ញានឹងបញ្ជូនទៅដល់ណាហើយត្រូវថែមបន្តិចទៀតដើម្បីឲ្យឃ្លាតចេញហើយបើឃ្លាតចេញហើយអត់មានឲ្យដើម្បីពុះស្ដារអីទៅទេត្រូវសង្ខេបទៅតាមប្រភេទនៃបុគ្គលនឹងស្ដាប់ធัวដោយសង្ខេបអុខដេតញ្ញូបុគ្គលដូច្នេះគឺថាព្រះអង្គជាប់ប្រសូតនឹងធ្វើឲ្យអ្នកស្ដាប់នឹងគឺមិនចាំបាច់ញ៉ៃញ៉ៃអីច្រើនទេពីព្រោះថាចិត្តផុតឆ្លាស់ហើយហើយបើថាអ្នកនឹងត្រូវស្ដាប់ធម៌ពុស្ដាមកពីអ្នកនឹងស្ដាប់ទៅចេញវាអត់ទាន់រួចទេដល់ចេញពីរូបកាយនឹងអត់ទាន់រួចព្រះអង្គបំបែករូបកាយនឹងថែមតទៅទៀតទៅហើយប្រៀបធៀបទៅជាអសេរពុស្ទៅជាស្អីស្អីអញ្ចឹងទៅហើយសម្ដែងពីខំសម្ដែងពីអីចេញទាន់រួចពុស្ដាទៅទៀតដល់ចេញផុតទៅបញ្ជូនបញ្ញាអ្នកស្ដាប់នឹងគឺថាបញ្ជូនចេញហ្មងណាដូចជានាំចេញទៅស្រស់ស្រស់អញ្ចឹងហ្មងទៅណាទេណាបញ្ញារបស់ព្រះជាមួយគ្នានឹងការសម្ដែងប្រធមខ្ញុំកណាខ្ញុំបានសម្ដែងពុទ្ធប្រវត្តិនឹងតាំងអំពីព្រះសម្មាសម្ពុទ្ធទីបង្កនៅក្នុងអសង្ខ័យកັບមួយចឹងទៅហើយព្រះកោណ្ឌញ្ញៈនៅក្នុងអសង្ខ័យកັບមួយចឹងទៅហើយនៅក្នុងអសង្ខ័យកັບទី3គឺមានព្រះសម្មាសម្ពុទ្ធ4ព្រះអង្គគឺព្រះសមង្គលៈព្រះអង្គមួយព្រះសុមនៈព្រះអង្គមួយព្រះរេវតៈព្រះអង្គមួយព្រះសោភិតៈព្រះអង្គមួយកັບមួយនឹងមានព្រះសម្មាសម្ពុទ្ធ4ព្រះអង្គយ៉ាងណាទេណាឥឡូវអស់3អសង្ខ័យកាប់ហើយនៅក្នុងក្រោយមកហ្នឹងព្រះសម្មាសម្ពុទ្ធអនោមទេស្សីដែលក្នុងកាលនោះព្រះបរមពុរិស័ទសោយប្រជាតិជាសេនាបតីយៈហើយក៏មានសេចក្តីជ្រះថ្លាធ្វើនៅមហាទានដល់ព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃហើយព្រះអនោមទេស្សីក៏បានព្យាករព្រះសិរីបុត្រក្នុងកាលនោះប្រមុខលានក្នុងកាលនោះថានឹងបានទៅជាអគ្គសាវកស្ដំឆ្វេងរបស់ព្រះសមណគោតមរមគ្រូនៃយើងហោហែនឹងបានសម្ដែងមកហើយព្រះអនោមទេស្សីនឹងមានប្រជជន100,000ឆ្នាំអញ្ចឹងអនោមទេស្សីហើយបានបន្តបន្តមកណាទៀតណាបានបន្តអំពីព្រះសម្មាសម្ពុទ្ធអនោមទេស្សីនឹងបរិនិព្វានទៅក៏អាយុរបស់មនុស្សក្នុងកខៃចុះទៅខៃចុះទៅរហូតដល់ទៅ10ឆ្នាំរួចបានឡើងទៅវិញឡើងទៅរហូតដល់មួយអសង្ខ័យឆ្នាំបានចុះមកវិញចុះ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 មកវិញណាដល់ចុះមកវិញទៅនៅក្នុង100,000ឆ្នាំនឹងដដែលក្នុង100,000ឆ្នាំនឹងដដែលក្នុងកាលនោះព្រះបរមពុរិស័ទក៏បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតទ្រង់ព្រះនាមថាបុទុម
ព្រះសម្មាសម្ពុទ្ធព្រះបទុមនឹងយើងដល់រៀនអំពីព្រះសម្មាសម្ពុទ្ធចាំខ្ញុំកណ្ដាលខ្ញុំបាទណែសរសេរព្រះនាមព្រះពុទ្ធ28ព្រះអង្គហើយនឹងការនមស្ការសរសើរគុណព្រះពុទ្ធទាំង28ព្រះអង្គនឹងសម្រាប់យើងសូត្រនមស្ការទាំងអស់គ្នាមានទាំងប្រែមាននឹងអីអ្នកមោមេសពុទ្ធាណังឧបន្នាណังមហេសណังតណហังក្រោមហាវីរោមេធังក្រោមហាយសោសរណังក្រោលោកហេតោទីបังក្រោចតិនតរោកោនបញ្ញោចិនបាមោខោមៀងកលោបរិសាសភោសមណោសមណោធីរោរេវតោរដ្ឋវត្តណោសោភិតោគុណសម្បណ្ណោអណោមតិស័យចនុតតមោបតមោលោកបច្ចោតោនេរតោវរសារតបតមុតតមោសត្តសារោសមេធោអបបដិបកលោសជាតោសប្បលោកកោវិយតិស័យនរេសភោអត្តតិស័យការុណិកោធម្មតិស័យតមោនុតោសត្តផតធោតមោលោកេទេសោចវិតតੰវរោផោសោចវរតោពុទ្ធោវិបស្សេចអនុបមោតខេសប្បហេតាខោសត្តវេហោកោនិកិមនោរណញ្ញហោកសតោសិរសម្បណ្ណោកោតមោសក្យបងប្អូនថៃទាំង៣ព្រះអង្គហ្នឹងចាំរៀនទេណាចាំចាំខ្ញុំកណាស់បាទហ្នឹងសេះឲ្យថតយកមកជូនណែតន្ទិញឲ្យចាំហើយឥឡូវហ្នឹងមកដល់ព្រះសម្មាសម្ពុទ្ធអនោមទេស័យហ្នឹងនៅក្នុងកាត់ជាមួយមាន៣ព្រះអង្គអនោមទេស័យហើយនឹងបន្ទាប់មកគឺព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមបទុមព្រះសម្មាសម្ពុទ្ធបទុមនេះក៏មានបច្ចុប្បន្នមួយសែនចឹងដែរមួយសែនឆ្នាំហ្នឹងហើយក្នុងកាលហ្នឹងព្រះបរមពុរិស័ទដែលព្រះអង្គបានមកជាបរមគ្រូនៃយើងហ្នឹងព្រះអង្គបានសោយប្រជាតជារាជសីរាជសីសោយប្រជាតជារាជសីហ្នឹងក៏ក្នុងការនោះព្រះសម្មាសម្ពុទ្ធបទុមហ្នឹងនាំភិក្ខុសង្ឃច្រើនម៉ឺនអង្គណាស់ទៀតតែគង់នៅក្នុងព្រៃមួយកំពុងចូលនិរោធសមាបត្តិចូលនិរោធសមាបត្តិហើយប៉ុន្តែមុនដំបូងហ្នឹងតែព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទេណាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គហ្នឹងព្រះអង្គទ្រង់ចូលនិរោធសមាបត្តិចឹងទៅរាជសីដែលព្រះបរមពុរិស័ទហ្នឹងបានចេញពីព្រៃមកឃើញញ៉ាំងបៃតិឲ្យកើតឡើងចឹងបៃតិហ្នឹងកើតឡើងជ្រះថ្លានៅព្រះសម្មាសម្ពុទ្ធឧបនិស្ស័យថប់សំសំមកណាហើយក៏ដើរប្រតិសិនជុំវិញព្រះសម្មាសម្ពុទ្ធបទុមហ្នឹងដើរប្រតិសិនទៅប្រតិសិនទៅប្រតិសិនទៅចឹងទៅបៃតិគឺអត់បាត់ទេបៃតិអត់បាត់ក៏នៅចាំព្រះសម្មាសម្ពុទ្ធនឹងក្បែរក្បែរនឹងមិនលះបង់នៅបេតិនឹងរហូត7ថ្ងៃ7យប់អត់មានចេញទៅស្វែងរកអាហារអីទេនឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក្នុងកាលនោះណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចេញអំពីនិរោធសមាបត្តិមកទ្រង់ទួតប្រណេតទៅឃើញរាជសីព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យព្រះអង្គចង់ញ៉ាំងភិក្ខុសង្ឃទាំងឡាយឲ្យបានមានសេចក្តីជ្រះថ្លាចំពោះការកសាងអភិនិហាបារមីរបស់ព្រះពោធិសត្វមួយអង្គមួយអង្គនោះមិនមែនជារបស់មួយម៉ាក់ល្មមទេ
ចឹងព្រះសម្មាសម្ពុទ្ធក៏ថិតថាមដល់ភិក្ខុសង្ឃទាំងឡាយឲ្យមកកាន់ព្រៃនឹងពេលនឹងបានភិក្ខុទាំងឡាយនឹងស្រាប់តែមកសត្វអភិញ្ញាភិក្ខុណាចឹងភិក្ខុសង្ឃព្រះរហន្តនឹងមករាប់ម៉ឺនអង្គទៀតច្រើនណាស់ពេញព្រៃនឹងទាំងអស់ទៅទៅបានព្រះអង្គទ្រង់តាសម្ដែងថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយមើលរាជសីនេះគឺជាមហាសត្វនៅមួយអសង្ខ័យមួយសែនកាប់ទៀតនឹងត្រាស់ជាព្រះសម្មាសម្ពុទ្ធព្រះនាមថាព្រះសម្មាគោដំជាកោសត្វគ្រប់ចឹងទៅក៏ភិក្ខុសង្ឃទាំងឡាយជ្រះថ្លាជ្រះថ្លានឹងអភិនិហាបារមីរបស់មហាសត្វមួយមួយណានៅត្រឹមតែមួយអសង្ខ័យមួយសែនកាប់ទៀតនឹងគឺថាអស្ចារ្យណាស់តែកន្លងមកឡងមក3អសង្ខ័យហើយដែលប្រពុតទីបង្កជាកោណាហើយមុននឹងនោះច្រើនអសង្ខ័យទៀតតែគ្រាន់តែនឹកក្នុងចិត្តហើយច្រើនអសង្ខ័យទៀតដែលចេញវាចាតម្រាំទៅប្រពុតទីបង្កជាកោមើលនៅក្នុងកាត់នៃព្រះសម្មាសម្ពុទ្ធទីបង្កហ្នឹងក៏មានប្រពុតមុននឹង3ព្រះអង្គព្រះតណ្ហង្កព្រះមេធង្កព្រះសរណង្កហ្នឹងក៏មិនតាន់បានជាកោផងតើប្រពុតទីបង្កចាំហើយក៏ជាកោព្រះបរមពុរិស័ទចឹងទៅក្នុងសិក្ដីហ្នឹងក៏សម្ដែងខ្លីៗប៉ុណ្ណឹងទេបើរៀបរាប់ប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធបទុមនឹងច្រើនណាស់ទៀតច្រើនតាំងពីអក្យសាវកអក្យសាវិកាពុទ្ធបថាអីបាសបាសិកាសັບគ្រប់មេត្តាបិតានគរអីវាច្រើនណាស់ចឹងហើយក៏ប្រនិព្វានទៅអស់ទៅឧបាទានខណ្ឌហ្នឹងក៏មិនអាចដើម្បីឋិតថេរទៀងទាត់អីនៅសំបីដែលបញ្ញត្តិថាជាព្រះសម្មាសម្ពុទ្ធក៏មិនផុតអំពីឧបាទានខណ្ឌឡោះហើយធម្មតាខណ្ឌនេះនឹងឲ្យឋិតថេរទៀងទាត់យ៉ាងម៉េចបានក៏ត្រូវតែអស់ទៅប៉ុន្តែព្រះអង្គគឺថាមួយព្រះអង្គមួយព្រះអង្គនឹងប្រោសសัตว์លោកបានច្រើនណាស់រាប់តែម៉ឺនម៉ឺនកោតទាំងមនុស្សទាំងទេវតាអីច្រើនណាស់រួចទៅបានអាយុរបស់មនុស្សនឹងជាតែខៃចុះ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 ចឹងទៅដល់ទៅ10ឆ្នាំ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំចុះ1ឆ្នាំចឹងទៅរួចបានឡើងពី10ឆ្នាំទៅដល់1អសង្ខ័យឆ្នាំណាទេណាមួយចន្លោះប្រពុតមួយមួយយូរហើយបើនិយាយពីអ្នកខ្លះដែលធ្វើបាបកម្មខ្លាំងធ្លាក់ក្នុងនរកលែងមកចន្លោះប្រពុតអីនោះហើយមិនមែនមកចន្លោះដេកពូកឯណាមិនមែនមកចន្លោះដេកស្រួលឯណាសឹកតែទរណកម្មសពគ្រប់ហើយមកចន្លោះប្រពុតហ្នឹងទេណាយូរហើយមើលដូចជាខៃចុះពីមួយសែនតម្រាំទៅដល់10ឆ្នាំតើប្រមាណលានកោតឆ្នាំទៅបើ100ឆ្នាំទៅចុះមួយឆ្នាំ100ឆ្នាំទៅចុះមួយឆ្នាំតើមនុស្សអាយុ10ឆ្នាំស្លាប់ហើយបានឡើងមកវិញដល់ទៅមួយអសង្ខ័យហើយបានចុះពីមួយអសង្ខ័យមកដល់មនុស្សអាយុ90000ឆ្នាំទៅប្រពុតត្រាស់មេអង្គទៀតទ្រង់ព្រះនាមនិរតៈនិរតៈអណោមតិស័យជាឧត្តមោបតមោហើយបាននិរតៈនឹងព្រះសម្មាសម្ពុទ្ធនិរតៈនិរតោនិរតៈព្រះសម្មាសម្ពុទ្ធណាចឹងណាហើយក្នុងកាលនោះព្រះបរមពុរិស័ទព្រះអង្គបានសោយពិជាតជាតបក្នុងកាលមួយដែលព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃគង់នៅក្នុងព្រៃមួយដែរកាលហ្នឹងព្រះបរមពុរិស័ទយើងបួសជាតបក់បានសម្រេចសមាបត្តិ8អភិញ្ញាលោកីជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធទៀតគ្រប់គ្រប់ព្រះអង្គទាំងអស់ជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃក៏បានចូលអភិញ្ញាវឹងទៅស្វែងរកបិណ្ឌបាតអំពីឧត្តរកតរទ្វីបរប
យកមកថ្វាយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃថ្វាយឆាន់អញ្ចឹងទៅហើយបាននៅក្លិនចាំក្រហមអូបហ្នឹងថ្វាយដល់ព្រះសម្មាសម្ពុទ្ធក្នុងកាលនោះបានព្រះសម្មាសម្ពុទ្ធជ្រាបរឿងអនាគតរបស់ព្រះតបស់ព្រមពុរិស័ទក៏ព្យាកោក្នុងពេលហ្នឹងទៀតទៅហើយញ៉ាំងសេចក្តីជ្រះថ្លាពេញចិត្តអស្ចារ្យដែលបានជ្រាបថាមួយអសង្ខ័យមួយសែនកាប់ទៀតនឹងបានជាព្រះសម្មាសម្ពុទ្ធចិត្តណាស់ហើយណាថាបួនអសង្ខ័យមួយសែនកាប់ហ្នឹងថាដូចលោកចាប់បានដែរហើយចុះសម្រាប់នៅតែមួយអសង្ខ័យមួយសែនកាប់អាហ្នឹងដោយឆន្ទៈតារបស់ព្រះបរមពោធិសត្វទេប៉ុន្តែបើនិយាយពីកាលនោះវាវែងណាស់ទៀតមួយអសង្ខ័យកាប់មកមួយអសង្ខ័យផែនដីតែមិនមែនមួយអសង្ខ័យឆ្នាំដោយរាប់អាយុមនុស្សទេណាច្បាស់លាស់នៅក្នុងអត្ថកថាទៀតមធុរដ្ឋវិលេសនីសំដែងច្បាស់លាស់គឺមួយអសង្ខ័យកាប់ហើយនិយាយអំពីរឿងព្រះសម្មាសម្ពុទ្ធហ្នឹងតិចថាសម្ដែងតែប្រណិមព្រះសម្មាសម្ពុទ្ធដែលបានព្យាករព្រះបរមពោធិសត្វតែព្រះសម្មាសម្ពុទ្ធផ្សេងផ្សេងទៀតដែលមិនបានព្យាករព្រះសម្មាសម្ពុទ្ធនឹងក៏ច្រើនដែរអត់មានទេទៀតអត់មានព្រះសម្មាសម្ពុទ្ធដតីណាទៀតក្រៅពីដែលបានរត់មកប៉ុណ្ណឹងទេណាបើថាមួយអសង្ខ័យកាប់នឹងមានមួយអង្គគឺត្រឹមតែមួយអង្គហ្នឹងឯងអត់មានប្រពុតជាគម្រប់ពីរទេគឺអត់ទេមិនងាយបានជាព្រះសម្មាសម្ពុទ្ធអញ្ចឹងណាមិនងាយសោះឡើយកម្រក្រក្រៃហើយក្នុងកាលដែលព្រះសម្មាសម្ពុទ្ធនិរតៈនឹងក៏រំលត់ខន្ធបរិនិព្វានទៅអាយុរបស់មនុស្សនឹងក៏មានការឡើងចុះឡើងចុះឡើងចុះនឹងប៉ុន្តែក្នុងកាត់តែមានក្រោយមកទៀតហ្នឹងណាទៀតណាក្នុងកាត់តែមានក្រោយនឹងរត់រត់គឺថាអស់មួយអសង្ខ័យកាត់គឺអត់មានប្រពុតត្រាស់ទេដូច្នេះនៅក្នុងកັບមួយនឹងមានព្រះសម្មាសម្ពុទ្ធតែ3អង្គទេគឺព្រះអនោមជាស័យព្រះសម្មាសម្ពុទ្ធបតុមៈហើយនឹងនិរតៈចឹងអស់4អសង្ខ័យ4អសង្ខ័យកັບនឹងមានព្រះសម្មាសម្ពុទ្ធប្រមាណអង្គទេមានប្រមាណអង្គនៅព្រះសម្មាសម្ពុទ្ធតណ្ហង្គ1មេធង្គ2សណង្គ3ទីបង្គ4កម្មញ្ញៈ5សមង្គល6សមណៈ7រេវតៈ8សោពិតៈ9ណាហើយបានអនោមតិស័យ10បតុមៈ11ហើយបាននិរតៈនេះ12ព្រះអង្គនឹង4អសង្ខ័យហើយបាននៅក្នុងកັບមួយរាប់ពីផុតកັບយើងនឹងត្រឡប់ទៅក្រោយវិញក្នុងអតីតកាលណាមួយសែនផែនដីមួយសែនផែនដីមួយសែនកັບណាសែនកັບហ្នឹងគឺរាប់ផែនដីហើយផែនដីមួយមួយមិនមែនងាយតាមមិនមែនលះមិនមែនឆាប់រត់ឆ្នាំប៉ុណ្ណេះប៉ុណ្ណោះបានទេអត់ទេចែកទៅជា4ណាចាប់តាំងពីផែនដីកើតមានព្រះអាទិត្យប្រចាំមានមនុស្សមានអីទទួលគ្នានឹងត្រូវភ្លើងឆេះហ្នឹងមួយភេទហើយចាប់ពីឆេះទៅដល់ឆេះអស់មួយភេទទៀតហើយតទេអត់មានផែនដីហ្នឹងមួយភេទទៀតចាប់ផ្ដើមកកើតទទួលនឹងកើតមានព្រះអាទិត្យមានមនុស្សគឺមួយភេទទៀត4ភេទអានឹងមួយផែនដីហើយមកសែនផែនដីហ្នឹងរាប់ត្រឡប់ទៅក្រោយក្នុងកាលនោះព្រះសម្មាសម្ពុទ្ធទ្រង់ប្រណិមបតុមុត្តរៈបានត្រាស់ដឹងឡើងក្នុងលោកព្រះសម្មាសម្ពុទ្ធបតុមុត្តរៈនេះបានព្យាករព្រះណែអគ្គសាវក
ព្រះសាវកអីព្រះសម្មាសម្ពុទ្ធអីច្រើនទៀតជាក៏ព្រះហនន្តព្រះអនុរុទ្ធជាក៏ព្រះមហាកស្សបៈជាក៏ច្រើនណាស់តាំងពីឧបាសិកាវិសាខាណាតបិណ្ឌអីអីពុទ្ធបរិស័ទដែលបានត្រាស់ក្នុងសាសនាព្រះសម្មាសម្ពុទ្ធព្រះសមណៈគោតមបរមគ្រូនៃយើងនេះណាច្រើនណាស់ដែលត្រូវទទួលការជាកោហើយជាកោឯកតតកៈទៀតជាកំពូលខាងអីខាងអីទាំងពិខុទាំងភិក្ខុនីទាំងឧបាសកទាំងបាតិកាគឺព្រះសម្មាសម្ពុទ្ធបរមត្តរៈនេះហើយហើយព្រះសម្មាសម្ពុទ្ធបរមត្តរៈនេះណាសម្ដែងនៅក្នុងបាលីណាថានៅក្នុងមណ្ឌកៈតែតាមពិតណាស់ទៀតព្រះសម្មាសម្ពុទ្ធនៅបតមុត្តរៈនេះគឺនៅក្នុងកัปមួយហ្នឹងមានព្រះសម្មាសម្ពុទ្ធតែបតមុត្តរៈតែមួយអង្គទេប៉ុន្តែបីដូចជាមណ្ឌកัปមណ្ឌកัปហ្នឹងគឺកัปផែនដីមួយដែលព្រះសម្មាសម្ពុទ្ធត្រាស់ពីរអង្គណានៅក្នុងមធុរដ្ឋវិលាសនីអដ្ឋកថាសម្ដែងអំពីសញ្ញកัปនិងអសញ្ញកัปសញ្ញកัปគឺកាប់សូន្យពាក្យថាកាប់សូន្យហ្នឹងគឺអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់អត់មានព្រះបជាកពុទ្ធអត់មានស្ដេចចក្រពត្តិគឺកាលណាបើអត់មានបុគ្គលដែលចម្រើនទៅដោយគុណ3ពួកហ្នឹងហៅសញ្ញកัปដូច្នេះព្រះបជាកពុទ្ធអីដែលមានហ្នឹងគឺនៅក្នុងកាប់ណាដែលមានព្រះសម្មាសម្ពុទ្ធហើយព្រះសម្មាសម្ពុទ្ធបរិនិព្វានអស់ព្រះពុទ្ធសាសនានៅក្នុងរយៈកាលផែនដីអស់កាលជាយូរអង្វែងហ្នឹងគឺមានព្រះបជាកពុទ្ធដល់ទៅផែនដីណាដែលអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ហើយតែសញ្ញកัปហ្នឹងគឺអត់ទាំងព្រះវិជ័យកពុទ្ធទៀតទៀតអត់ទាំងស្ដេចចក្រពត្តិហ្នឹងទៅទៀតណានឹងសញ្ញកัปកាប់សូន្យអញ្ចឹងហើយដល់ទៅអសញ្ញកัปអសញ្ញកัปហ្នឹងកាប់ដែលមិនសូន្យហ្នឹងគឺចែកទៅជា5 1សារកัปកັບដែលមានខ្លឹមសារគឺព្រះសម្មាសម្ពុទ្ធមួយព្រះអង្គបានត្រាស់នៅក្នុងមួយកម្មនឹងមួយផែនដីនឹងហើយអាចមានស្ដេចចក្រពត្តិហើយអាចមានព្រះវិជ័យកពុទ្ធកាលណាបើមិនមានព្រះពុទ្ធសាសនាមិននៅក្នុងព្រំដែននៃព្រះសម្មាសម្ពុទ្ធមានព្រះវិជ័យកពុទ្ធទៅនឹងសារកັບហើយកັບណាដែលមានផែនដីណាកັບណាដែលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងពីព្រះអង្គហៅថាមណ្ឌកັບទៅមុខទៀតទៅមានពីរព្រះអង្គចឹងណាដែលសម្ដែងរៀបរាប់បន្តពីព្រះពុទ្ធបរមត្តរៈទៅមណ្ឌកัปមណ្ឌកនឹងប្រែមកថាថ្លាស្អាតថ្លាស្អាតដូចជាមណ្ឌកសប្បិហ្នឹងគឺថាទឹកដោះថ្លាស្អាតចឹងទៅគឺថាក្នុងកัปហ្នឹងគឺថ្លាស្អាតល្អណាថាស្អាតល្អដោយសារមានព្រះសម្មាសម្ពុទ្ធមានពីរព្រះអង្គហើយក្នុងកัปណាដែលមានព្រះសម្មាសម្ពុទ្ធអាចត្រាស់បាន3ព្រះអង្គរាប់តាមអាយុដែលថាធ្លាប់បានរៀបរាប់ហើយណាចុះដល់10ឆ្នាំឡើងដល់មួយអសង្ខ័យចុះមកវិញតាមកម្រិតក្នុងមនុស្សនឹងមានអាយុមិនលើសពី100000ហើយមិនតិចជាង100ហ្នឹងគឺមានព្រះពុទ្ធត្រាស់ហ្នឹងមានកាលណាបើមាន3ព្រះអង្គឈ្មោះថាវរៈកัปកัปហ្នឹងប្រសើរវរៈកัปហើយកាលណាបើក្នុងកัปណាដែលមានព្រះសម្មាសម្ពុទ្ធមាន4ព្រះអង្គហៅថាសារមណ្ឌកัปអានឹងគឺថាសារៈបុកនឹងមណ្ឌកនឹងទៀតវាប្រសើរណាចឹងណាអានឹងមានដល់ទៅ4ព្រះអង្គនឹងហើយក្នុងកัปណាដែលមានព្រះសម្មាសម្ពុទ្ធ5ព្រះអង្គឈ្មោះថាផតកัปដូចកัปយើងនេះឈ្មោះផតកัปក្នុងអត្ថកថាសម្ដែងថាផតកัปនេះក្នុងសង្សារវដ្តគឺថាកំរររកបានដោយក្រៃលែងជាទីបំផុតកัปដែលមានប្រពុតត្រាស់5ព្រះអង្គមិនងាយរកបានទេក្រណាស់
ហើយអត់មានលើសអំពី5អង្គទេក្នុង1កាប់ទៀតអត់មានកាប់ណាផែនដីមួយណាដែលអាចប្រពុតត្រាស់បាន6អង្គគឺអត់មានរហូតទាំងអតីតដកអត់មានទីបំផុតអនាគតអត់មានទីបំផុតគឺអត់មានប្រពុតត្រាស់6ព្រះអង្គក្នុងផែនដីមួយទេមានតែត្រឹមផុតកាប់ទេគឺជាកាប់មួយដែលអាចសត្វលោកនឹងឯងសម្បូរប៉ុនកើតឡើងច្រើនណាស់ទេណាបានជួបព្រះសម្មាសម្ពុទ្ធបើមិនមួយព្រះអង្គក៏មួយព្រះអង្គអាចរួចផុតចាត់ទុកប៉ុន្តែក្នុងកាប់នៃព្រះសម្មាសម្ពុទ្ធបច្ចមុត្តរៈនេះលោកសម្ដែងថាដូចជាមន្តកាប់ពីព្រោះមានខ្លឹមសារសារៈសំខាន់ណាស់ចំពោះព្រះសម្មាសម្ពុទ្ធបច្ចមុត្តរៈនេះគឺព្រះអង្គញ៉ាំងប្រយោជន៍សត្វបុធុមថេញមែនទេណានេះគឺជាការពោលសរសើរគុណព្រះមេត្តាទ្រង់ព្រះនាមសុជាតាទេវីហើយព្រះបិតាគឺព្រះបាទអនន្តរាជអញ្ចឹងនៅក្នុងនគរហង្សវតីនៅក្នុងអញ្ចឹងហើយក៏មានប្រាសាទនឹងក៏មានឈ្មោះទៅតាមរដូវអីអញ្ចឹងទៅណាទៀតណាទៅតាមនឹងទៅមានឈ្មោះទៅតាមរដូវ3មានអញ្ចឹងទៅក៏ក្នុងការនោះស្ត្រីបំរើនឹងរមសែន20000នោះស្នំច្រើនណាស់ហើយមានប្រធានស្នំមានអីចឹងព្រះសម្មាសម្ពុទ្ធបច្ចមុត្តរៈដែលព្រះអង្គនៅមិនទាន់បានប្រាស់នឹងនៅក្នុងព្រះសម្មាសម្ពុទ្ធបច្ចមុត្តរៈមានបជនក្នុងពពួកមនុស្សនឹងមានបជន100000ឆ្នាំណាទៀតណា100000ឆ្នាំហើយព្រះសម្មាសម្ពុទ្ធបច្ចមុត្តរៈក៏នៅបានដល់100000ព្រះសាដែរនៅជាគ្រាវាស10000ឆ្នាំនៅក្នុង